listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy bát chiu a zì sợi. Nǐ chi càm bì tiệp xáy rụ bát bát chiu a zì sợi chiết tiệp xá khải. Bát chiu a zì sợi sôm sa cùm lục nè niêng tiếng ó. Pi rát thiên nhi Washington, nay Sa Rát Amrit. បាទប្រធានាធិបតីវ៉ាស៊ីនតោនខ្ញុំបាទទីនសាការីយ៉ាសូមជម្រាបសួរលោកអ្នកកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនការផ្សាយសម្រាប់រយៈខែអង្គារ12រោចខែកដឹកឆ្នាំចសម្រាប់ទស្សនកិច្ចសករាជ2562ត្រូវនៅថ្ងៃទី4ខែធ្នូគ្រិស្តសករាជ2018បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅមន្ត្រីបកប្រឆាំងស្វាគមន៍ការវិសោធនកម្មច្បាប់បើកឲ្យមន្ត្រីបកសកលជាតិ118រូបមានសិទ្ធិធ្វើនយោបាយឡើងវិញអ្នកជំនាញផ្នែកប្រព័ន្ធសុខស្ងាយស្នើឲ្យរបបលហ៊ុនសែនបង្ហាញចំហឲ្យបានច្បាស់លាស់បើសិនជាលើកស្ទួយសិទ្ធិសេរីភាពសារព័ត៌មានមែននោះរួមនឹងព័ត៌មានផ្សេងៗទៀតបានលោកនាយកទីមន្ត្រីជាបន្តទៅនេះខ្ញុំបាទទីនសាការីយ៉ាសូមជូនព័ត៌មានពុស្ដាសកម្មជនមន្ត្រីមូលដ្ឋានបកប្រឆាំងនិងគណៈបកនយោបាយនានាស្វាគមន៍ចំពោះរបបលហ៊ុនសែនស្នើឲ្យវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដើម្បីបើកផ្លូវឲ្យសមាជិកគណៈបកសង្គ្រោះជាតិចំនួន118នាក់ធ្វើនយោបាយឡើងវិញប៉ុន្តែពួកគេទាមទារឲ្យរបបលហ៊ុនសែនផ្ដល់តំណែងជនទីក្រមរសាឃុំសង្កាត់ជូនគណៈបកសង្គ្រោះជាតិវិញឡើងវិញដែរហើយត្រូវបញ្ឈប់សកម្មភាពរដ្ឋបិទសិទ្ធិសេរីភាពធ្វើនយោបាយរបស់គណៈបកប្រឆាំងនៅកម្ពុជាបន្តទៅទៀតបាទរដ្ឋាភិបាលវ៉ាស៊ីនតោនលោកថនថារ៉ូរាយការណ៍ព័ត៌មាននេះប្រធានក្រុមប្រឹក្សាជាប់ឆ្នោតនៅសង្កាត់អូចាក្រុងបាត់ដំបងកញ្ញាស៊ិនច័ន្ទពៅរ៉ូសិតបញ្ជាក់ថានៅពេលរបស់គុំភ្នំពេញផ្ដល់សេរីភាពធ្វើនយោបាយឲ្យមន្ត្រីជាន់ខ្ពស់បកប្រឆាំង118នាក់ឡើងវិញគឺមានន័យថាគណៈបកសង្គ្រោះជាតិត្រូវមានសិទ្ធិធ្វើនយោបាយនៅកម្ពុជាដោយស្វ័យប្រវត្តិហើយត្រូវសងទូនាទីក្រុមប្រឹក្សាជាប់ឆ្នោតឲ្យមន្ត្រីបកប្រឆាំងដែលពលរដ្ឋបានបោះឆ្នោតគាំទ្រវិញចឹងបើខ្ញុំគិតលើក118នាក់ទៅអស់ឲ្យធ្វើនយោបាយឡើងវិញមានតែគណៈបកសង្គ្រោះជាតិគិតយ៉ាងដូចនេះគាត់ប៉ុន្តែបើខ្ញុំគិតចំនួន118នាក់នេះចូលចារណាថាអ្នកនេះអត់ធំនឹងបម្រើទេថាវាមិនធំនឹងអ្វីនៃដែលទៅដើម្បីបំផាក់គណៈបកសង្គ្រោះជាតិឲ្យដាច់ជាទីរដ្ឋសភាឯកបកប្រកាសថាសភាកំពុងសាររឿងបទបញ្ញត្តិច្បាប់នានាដើម្បីបើកផ្លូវឲ្យអ្នកនយោបាយជាប់បំរាមអាចធ្វើសកម្មភាពនយោបាយឡើងវិញមុនពេលកំណត់របស់តុលាការកំពូលមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិ118នាក់ត្រូវបានតុលាការរបស់ក្រុងភ្នំពេញចេញសាលិកាហាមឃាត់សិទ្ធិមិនឲ្យធ្វើនយោបាយនៅកម្ពុជាកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2018ស្របពេលជាមួយគ្នានឹងការរំលាយគណៈបកប្រឆាំងដើមមិនដឹងស្នើសុំដកហូតសិទ្ធិធ្វើនយោបាយអ្នកទាំងនោះការនោះគឺក្រសួងមហាផ្ទៃដោយមានការជំរុញពីគណៈបកហ៊ុនសំពេចនិងគណៈបកយុវជនកម្ពុជាអ្នកនាំពាក្យរដ្ឋាភិបាលលោកលេងពេញឡុងអះអាងថាតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាចំនួន87រូបកំពុងសិក្សាឡើងវិញនៅបទបញ្ញត្តិច្បាប់មួយចំនួននិងសេចក្តីស្នើច្បាប់ដើម្បីដាក់ជូនរដ្ឋាភិបាលក្នុងគោលបំណងស្នើសុំឲ្យមានការលើកលែងបំរាមផ្អាកមិនឲ្យធ្វើសកម្មភាពនយោបាយប៉ុន្តែមិនមែនបានន័យថាមន្ត្រីបកប្រឆាំងទាំង118នាក់អាចត្រូវបានវាដឹកនាំរបបក្រុងភ្នំពេញស្នើសុំព្រះមហាក្សត្រលើកលែងទាំងអស់ទេគឺវិសោធនកម្មច្បាប់ថ្មីនិងបាក់ផ្លូវឲ្យមានដឹកនាំរបបក្រុងភ្នំពេញស្នើសុំលើកលែងបំរាមតែអ្នកនយោបាយណាដែលមិនបានធ្វើសកម្មភាពណាដែលរបបក្រុងភ្នំពេញចាត់ចូលជាសកម្មភាពបំផ្លាញចិត្តបំណងប្រធានគណៈបកសង្គ្រោះជាតិប្រចាំខេត្តកែបលោកលុនភុនគ្រប់គ្រងការសាររើច្បាប់បាក់ផ្លូវឲ្យក្រុមអ្នកនយោបាយ118នាក់ធ្វើសកម្មភាពនយោបាយវិញប៉ុន្តែលោកបានស្រីបន្ទោសថាមូលហេតុនៃវិបត្តិនយោបាយនេះកើតចេញពីរបបសព្វថ្ងៃដែលបំបិទសិទ្ធិពួកគេហើយការប្រកលសិទ្ធិឲ្យពួកគេធ្វើនយោបាយវិញនេះដោយសារសម្ពាធអន្តរជាតិមិនមែនរបបកងភ្នំពេញចិត្តល្អទេ
ដោយសារពីមុនមករដ្ឋាភិបាលដែលកណ្ដាលកបខ្លួនបានចងឥឡូវត្រូវឲ្យកោះទៀតទៅវិញបើអញ្ចឹងទេប្រទេសកម្ពុជាអត់មានលទ្ធិវិជាស្ថាបត្យហើយវាដោយសារសំខាន់គឺអន្តរជាតិនឹងទៅជាអាញាកណ្ដាលតែម្ដងបើថានឹកនេះណាយើងចង់បានអញ្ចឹងយើងមិនអាចដកពេលបោះឆ្នោតហើយយើងចោលប្រកាន់គេថាគេក្បត់ជាតិទៅទម្លាយប៉ាគេចោលប្រទេសកណ្ដាលតដែរនៅកម្ពុជាដូច្នេះកម្ពុជាមិនអាចរងការរីកចម្រើនការអនុវត្តភាពនៃលទ្ធិវិជាស្ថាបត្យបានទេបាទធ្វើតាមរបៀបហ្នឹងក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិអះអាងថាការធ្វើវិសោធនកម្មឲ្យមន្ត្រីបកប្រឆាំង118នាក់ទទួលបានសិទ្ធិធ្វើនយោបាយឡើងវិញជាវិធានការរបស់របបកងភ្នំពេញក្នុងការធានាពង្រឹងលទ្ធិប្រជាធិបតេយ្យនិងលំហនយោបាយនៅកម្ពុជាអ្នកនាំពាក្យគណៈបកភុនស៊ីមពេចលោកនុបសុធិរិទ្ធប្រាប់អាស៊ីសេរីថាថ្មីបើគណៈបកនេះបានចូលរួមប្តឹងរំលាយប្រឆាំងនិងដឹងមន្ត្រីជាន់ខ្ពស់បកប្រឆាំង118នាក់ហាមឃាត់សិទ្ធិធ្វើនយោបាយ5ឆ្នាំប៉ុន្តែគណៈបកនេះស្វាគមន៍ការសម្ដែងរបស់រដ្ឋសភាឯកបកក្នុងការសាររើបំរាមនេះឡើងវិញថាជាដំណោះស្រាយល្អសម្រាប់ដោះស្រាយវិបត្តិនយោបាយបច្ចុប្បន្នប៉ុន្តែអ្នកនាំពាក្យរូបនេះមិនឆ្លើយសំណួរពីគោលជំហររបស់គណៈបកភុនស៊ីមពេចចំពោះការទៀនទាមកវិញនៅទូនាទីស្រោចច្បាប់របស់សមាជិកក្រុមប្រឹក្សាសង្កាត់ជាង 5,000 នាក់នៅទូទាំងប្រទេសទេខ្ញុំគិតថាសារៈសំខាន់គឺគិតថាអាចដកជំរងទៅនេះគឺជាការល្អប្រសើរមួយសំខាន់ណាស់នៅយ៉ាងនៃកម្ពុជាដែលមានភាពស្រស់ស្អាតហើយខ្ញុំគិតថាយើងគណៈបកហិរិទ្ធនៅតែជាដៃគូគណៈបកប្រជាជនកម្ពុជាទៅគណៈបកនយោបាយខ្លះមិនគ្រប់គ្រងការដកសិទ្ធិធ្វើនយោបាយមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិងការរំលែកគណៈបកប្រឆាំងទេគណៈបកទាំងនោះមានដូចជាគណៈបកអំណាចខ្មែរគណៈបកភ្លើងទៀនគណៈបកសិទ្ធិមនុស្សគណៈបកជាតិនិយមនិងគណៈបកប្រជាធិបតេយ្យមូលដ្ឋានជាដើមអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកលឹកសុធាស្វាគមន៍យន្តការផ្សះផ្សានិងមករួមអ្នកនយោបាយចាប់ដើមពីចំណុចផ្ដោតសិទ្ធិឲ្យអ្នកនយោបាយ118នាក់ឡើងវិញគណៈបកនេះរសាចំហនៅតែទៀមទីឲ្យរបបកងភ្នំពេញប្រុសសុពលភាពទូនីតិជូនគាត់ពិគ្រោះជាប់ឆ្នោតតាមគុំសង្កាត់ឲ្យមន្ត្រីបកប្រឆាំងវិញទើបជារឿងល្អព្រោះមន្ត្រីមូលដ្ឋានទាំងនោះទទួលបានការគាំទ្រពីប្រជាពលរដ្ឋប្រសិនបើរដ្ឋាភិបាលអនុញ្ញាតឲ្យអ្នកនយោបាយគណៈបក្សសង្គ្រោះជាតិទាំង118រូបឲ្យអាចធ្វើនយោបាយវិញនោះពួកយើងស្វាគមន៍ពួកគាត់ទាំងអស់ស្វាគមន៍នេះក្នុងន័យថាពួកគាត់អាចចូលរួមជាមួយគណៈបក្សជាតិតែមូលដ្ឋានក៏បានឬក៏ពួកគាត់អាចរួមគ្នាបង្កើតជាគណៈបក្សនយោបាយណាមួយក៏បានគណៈបក្សជាតិតែមូលដ្ឋានពួកយើងស្វាគមន៍ជម្រើសទាំងអស់ជម្រើសគាត់ទៅតាមនយោបាយថ្មីក៏បានឬក៏គាត់តស៊ូមតិតាមផ្លូវច្បាប់ណាមួយក៏បានដើម្បីការកកើតឡើងមួយគៀតអ្នកវិភាគនយោបាយនិងសង្គមមើលឃើញថាការវិវត្តស្ថានភាពនយោបាយចុងក្រោយនេះអាចជាជំហានដំបូងសម្រាប់ដោះស្រាយវិបត្តិនយោបាយបច្ចុប្បន្នប៉ុន្តែទាមទារឲ្យរបបក្រុងភ្នំពេញមានឆន្ទៈដោះស្រាយតាមសេចក្តីថ្លែងការណ៍ដោយមានល្បិចកលនយោបាយនៅពីក្រោយរឿងនេះទើបដំណោះស្រាយនេះអាចដើរទៅមុខបានខ្ញុំបាទថនថារ៉ូអាស៊ីសេរីពីរដ្ឋធានី Washington បានលោកនាយកទីមេត្រីដោយលោកនាងបានជ្រាបហើយគឺថាព្រះរាជាណាចក្រកម្ពុជាបានអនុវត្តនៅរបបនយោបាយសេរីពហុបកហើយប្រជាពលរដ្ឋគឺជាម្ចាស់វាសនានៃប្រទេសជាតិនេះបើយោងតាមរដ្ឋធម្មនុញ្ញមាត្រា51ថ្មីហើយថាតើការបញ្ញាចិត្តរបស់របបក្រុងភ្នំពេញនៅពេលនេះថាអនុវត្តនៅគោលការណ៍ប្រជាធិបតេយ្យនិងបើកសិទ្ធិសេរីភាពសារព័ត៌មានឡើងវិញនេះជាឆន្ទៈពិតប្រាកដឬយ៉ាងណានោះលោកនាងសូមរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់អសិរ័យនៅពេលបន្តិចទៀតនេះដែលយើងមានវិក្កាមពីររូបគឺលោកកឹមសុខហើយនិងលោកអែមសវណ្ណរាបាទសូមអរគុណបាទលោកនាយកទីមេត្រីតកតងទៅនឹងការបញ្ញាចិត្តរបស់របបក្រុងភ្នំពេញដែរគឺថានៅថ្ងៃនេះមន្ត្រីជាន់ខ្ពស់របបក្រុងភ្នំពេញគឺបានចេញមុខបកស្រាយជាថ្មីទៀតតកតងនឹងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសជំវិញការអនុញ្ញាតឲ្យវិស័យ
ផ្សាយជាភាសាខ្មែរដែលមានមូលដ្ឋាននៅក្រៅប្រទេសអាចបើកដំណើរការការិយាល័យរបស់ខ្លួននៅកម្ពុជាឡើងវិញបានប៉ុន្តែអ្នកជំនាញផ្នែកប្រព័ន្ធផ្សព្វផ្សាយស្នើឲ្យរបបនេះត្រូវបង្ហាញចំហរបស់ខ្លួនឲ្យបានជាក់លាក់បើសិនជាមានឆន្ទៈពិតប្រាកដដើម្បីលើកស្ទួយសិទ្ធិសេរីភាពសារព័ត៌មានឡើងវិញឬយ៉ាងណានោះបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងប្រកាសថាវិទ្យុអាស៊ីសេរីនិងវិទ្យុសំឡេងសហរដ្ឋអាមេរិកអាចបើកការិយាល័យនិងដំណើរការការផ្សាយព័ត៌មានរបស់ខ្លួននៅទីក្រុងភ្នំពេញវិញបានចំណែកកាសែត The Cambodia Daily វិញលោកសខេងតម្រូវឲ្យកាសែតមួយនេះគិតគូរអំពីការបងពុនជាមុនទើបអាចបើកការបោះពុម្ពផ្សាយប្រតិបត្តិរបស់ខ្លួនឡើងវិញបានវិទ្យុសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុអាស៊ីសេរីក៏គ្មានពីណាបាត់គាត់ដែរគាត់បាត់ខ្លួនគាត់ដែរគាត់ចោតតែចោតចឹងថារងសម្ពាធនេះសម្ពាធនោះប៉ុន្តែវាអត់មានវាអត់មានអីការយាយចឹងវាអត់ត្រូវវាទាល់តែមានលិលាក់អសរឬមានអរិសកម្មភាពជាផោះតាំងអីមួយគេទៅគម្រាមថាលោកឯងត្រូវតែបាត់លោកឯងត្រូវតែដកអាហ្នឹងទៅទៅថាគេត្រូវបើគាត់ណាអត់មានគេថាផងគាត់ខ្លាចខ្លួនឯងគាត់ភ័យខ្លួនឯងគាត់បាត់គាត់ដកខ្លួនឯងហើយគាត់ថាយើងគម្រាមកំហែងគាត់តែយើងស្វាគមន៍នឹងនៃរាយការណ៍បានស្វាគមន៍ដើម្បីបន្ទុកទាំងពីរនឹងមកណារៀបចំស្នាក់ការរៀបចំអីមូលដ្ឋាននៅរាជធានីភ្នំពេញនៅកម្ពុជាឡើងវិញការថ្លែងរបស់លោកសខេងធ្វើឡើងនៅក្នុងសិក្ខាសាលាផ្សព្វផ្សាយអំពីទួលនីតិភារកិច្ចរបស់គណៈកម្មាធិការជាតិប្រឆាំងទរណកម្មនឹងការអនុវត្តបទដ្ឋានសិទ្ធិមនុស្សនៅថ្ងៃទី4ខែធ្នូលោកណូវីនាយកនៃនាយកដ្ឋានប្រព័ន្ធផ្សព្វផ្សាយនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអេក្រិចហៅកាត់ថា CCIM យល់ថារបបក្រុងភ្នំពេញគួរដាក់ចេញវិធានការឲ្យច្បាស់លាស់ដើម្បីបង្ហាញមតិជាតិនិងអន្តរជាតិថាខ្លួនពិតជាមានឆន្ទៈពិតប្រាកដនៅក្នុងកិច្ចការពារនិងលើកកម្ពស់សិទ្ធិសេរីភាពសារព័ត៌មាននៅកម្ពុជាក្រៅតែពីអនុញ្ញាតឲ្យវិទ្យុបរទេសពីនេះអាចដំណើរការនៅកម្ពុជាវិញបាននោះលោកណូវីយល់ថារបបក្រុងភ្នំពេញត្រូវទម្លាក់ចោលបទចោទនឹងការចាប់ប្រកាន់ផ្សេងផ្សេងតាមផ្លូវតុលាការដែលប្រឆាំងនឹងអ្នកកាសែតការលើកលែងពន្ធឲ្យកាសែត The Cambodia Daily ហើយនឹងការផ្ដល់អញ្ញាតបានអត់ប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកដំណើរការដោយសេរីជំចង់ឃើញរដ្ឋាភិបាលផ្ដល់លំអសេរីភាពរានតាមទៀតស្ដាប់ប្រជាពលរដ្ឋគ្រប់រូបនៅក្នុងការបញ្ចេញនៅគណិតវិខុសទស្សនៈរបស់ពួកគេដើម្បីជួយចូលរួមកែលម្អសង្គមហើយបន្ថែមពីលើនេះទៀតខ្ញុំចង់ឃើញឲ្យជាពិសេសគឺស្ថាប័នមេឌៀដែលឯករាជ្យហ្នឹងគឺអាចប្រធ្វើកិច្ចការរបស់ពួកគេប្រកបដោយឯករាជ្យប្រកបដោយសុវត្ថិភាពហើយនឹងមានសន្តិសុខគ្រប់គ្រាន់បាទកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2017វិទ្យុអាស៊ីសេរីបានបង្ខំចិត្តបិទការិយាល័យរបស់ខ្លួននៅក្នុងទីក្រុងភ្នំពេញការបង្ខំចិត្តបិទទ្វារនេះដោយសារតែមិនអាចស៊ូទ្រាំនឹងការធ្វើទុកបុកម្នេញពីរបបលោកហ៊ុនសែនដែលបង្ក្រាបទៅលើសម្លេងឯករាជ្យឥតស្រាកស្រាន្តធ្វើឲ្យវិទ្យុអាស៊ីសេរីមិនអាចបន្តដំណើរការការិយាល័យព័ត៌មានរបស់ខ្លួនដោយធានាពីសុចរិតភាពនិងបេសកកម្មសារព័ត៌មានរបស់ខ្លួននៅកម្ពុជាបានតទៅទៀតការធ្វើទុកបុកម្នេញទាំងនោះរួមមានការចោទប្រកាន់វិទ្យុអាស៊ីសេរីក្រមលេះថាបានរំលោភច្បាប់ស្តីពីសារពើពន្ធនិងបែបបទរដ្ឋបាលក្នុងការចុះបញ្ជីការសារព័ត៌មាននិងពិន័យឲ្យបងពន្ធជាច្រើនឆ្នាំដែលកន្លងផុតទៅព្រមទាំងបង្កើនវោហារស័ព្ទបំផិតបំភ័យនិងគំរាមកំហែងកាន់តែខ្លាំងឡើងខ្លាំងឡើងមិនតែប៉ុណ្ណោះអញ្ញាធិររបស់លោកហ៊ុនសែនបានបិទស្ថានីយ៍វិទ្យុឯករាជ្យដែលផ្សាយបន្តពីកម្មវិធីព័ត៌មានរបស់វិទ្យុអាស៊ីសេរីរបស់លោកហ៊ុនសែនបានបិទប៉ុស្តិ៍វិទ្យុ FM ចំនួន32ប៉ុស្តិ៍នៅ20ខេត្តក្រុងទូទាំងប្រទេសកម្ពុជាប្របាយការសេរីភាពសារព័ត៌មានពិភពលោកឆ្នាំ2018ដែលចងក្រងដោយអង្គការអ្នកកសែតគ្មានព្រំដែនរកឃើញថាសេរីភាពសារព័ត៌មាននៅកម្ពុជាក្នុងរបបលោកហ៊ុនសែនបានធ្លាក់ចំណាត់ថ្នាក់រហូតដល់ទៅ10លេខគឺធ្លាក់ពី132នៅក្នុងឆ្នាំ2017
មកនៅលេខ142នៅក្នុងឆ្នាំ2018នេះគឺក្នុងចំណោម180ប្រទេសតាមរយៈសន្ទុះនេះបង្ហាញថាប្រទេសកម្ពុជាបានចំណាត់ថ្នាក់អាក្រក់ផ្នែកសេរីភាពសារព័ត៌មានដោយឈរនៅលេខរៀងទៀតជាប្រទេសអាស៊ានដូចគ្នាដូចជាទៀតជាប្រទេសថៃនិងភូមាប៉ុន្តែនៅក្រណ្ដាលជាប្រទេសឡាវវៀតណាមប៊្រុយណេនិងសិង្ហបុរីចានីខ្ញុំសុកជីវីអាស៊ីសេរីប្រធានី Washington បាទលោកនាងជាទីមេត្រីនៅខេត្តសៀមរាបឯនោះវិញគឺថាអតិធិបតីវិជ្ជាបណ្ឌិត Bit Regional នឹងត្រូវបង្ហាយទៅបញ្ចុះនៅចិត្តដីនៅខាងមុខមន្ទីរពេទ្យជ័យវរ្ម័នទី7ក្នុងខេត្តសៀមរាបនៅថ្ងៃពុធទី5ខែធ្នូស្អែកនេះកម្មវិធីដង្ហែអតិធិបតីដល់ផ្សព្វផ្សាយដោយមន្ទីរពេទ្យជ័យវរ្ម័នទី7បញ្ជាក់ថាពិធីដង្ហែអតិធិបតីដោយថ្មើរជើងនឹងចាប់ផ្ដើមចេញពីប្រលានយន្តហោះខេត្តសៀមរាបឆ្ពោះទៅមន្ទីរពេទ្យជ័យវរ្ម័នទី7ដោយជួបជុំគ្នានៅម៉ោង8ព្រឹកក្នុងនោះមានព្រះសង្ឃ72អង្គក្រុមគ្រូសាលោក Bit Regional មន្ត្រីនៅមន្ទីរពេទ្យនិងអាជ្ញាធរមូលដ្ឋាននៅខេត្តសៀមរាបចំណាយប្រជាពលរដ្ឋអាចចូលរួមពិធីដង្ហែនេះនៅតាមដងផ្លូវដែលដង្ហែកាត់កម្មវិធីរបស់ក្រសួងព្រះបរមរាជវាំងបានឲ្យដឹងថាព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីនិងសម្តេចវររាជមេដាមុនីនាថសីហនុនឹងយាងជាអធិបតីក្នុងពិធីប្រទានគ្រឿងសក្ការៈបូជានៅនឹងចេតិយជាទីតម្កល់អតិធិរាជលោក Bit Regional នៅព្រឹកថ្ងៃប្រហ័សទី6ធ្នូដែលជាថ្ងៃបញ្ចប់នៃពិធីបុណ្យស្ថាបនិកមន្ទីរពេទ្យកន្ធបុផាលោកវិជ្ជាបណ្ឌិត Bit Regional បានទទួលមរណភាពក្នុងជននិវាយុ71ឆ្នាំកាលពីថ្ងៃទី9ខែកញ្ញានៅប្រទេសស្វីសដោយជំងឺលោកត្រូវចាត់ទុកថាជាបុគ្គលឆ្នើមឬជាពេទ្យទេវតាក្នុងការជួយសង្គ្រោះកុមារកម្ពុជាចាប់តាំងពីលោកបានដំណើរការមន្ទីរពេទ្យកន្ធបុផាកាលពីឆ្នាំ1592មកលោកបានបង្កើតឲ្យមានមន្ទីរពេទ្យកន្ធបុផាចំនួន5ដើម្បីឆ្លើយតបទៅនឹងស្ថានភាពជំងឺកុមារនៅកម្ពុជាក្នុងរយៈពេលប្រមាណជាង25ឆ្នាំមកនេះមន្ទីរពេទ្យកន្ធបុផាបានចំណាយថវិកាអស់ជាង630លានដុល្លារអាមេរិកក្នុងការផ្តល់សេវាព្យាបាលជំងឺដល់កុមារនិងស្ត្រីមានផ្ទៃពោះនៅទូទាំងប្រទេសកម្ពុជាដោយឥតគិតថ្លៃបាទលោកនាយកទីមេត្រីជនជាតិដើមភាគតិចភ្នំរស់នៅឃុំដាក់ដាំស្រុកអរៀងខេត្តមណ្ឌលគិរី70គ្រួសារបាននាំគ្នាដឹកមេដៃដាក់ញាត់ស្នើឲ្យអាជ្ញាធរឃុំដកមេភូមិចេញពីដំណែងបន្ទាប់ពីពួកគេរកឃើញថាមេភូមិអូត្រែងលោកប្លង់សេងបានជាប់ពាក់ព័ន្ធនឹងការលក់ដីព្រៃសហគមន៍ខុសច្បាប់បាទសូមលោកនាងរងចាំស្ដាប់ព័ត៌មាននេះនៅកម្មវិធីផ្សាយរបស់យើងនៅលើកក្រោយបាទលោកនាងជាទីមេត្រីលោកនាងទៅបានស្ដាប់ព័ត៌មានរបស់វិទ្យុអសីសេរីដែលរៀបរៀងដោយខ្ញុំបាទធីនសាការីយ៉ាពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់នីតិវេទិកាអ្នកស្ដាប់អសីសេរីនៅពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីជាបន្តទៅនេះគឺជានីតិវេទិកាអ្នកស្ដាប់អសីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកនាងជាទីមន្ត្រីជាថ្មីម្ដងទៀតខ្ញុំបាទទីនសាករិយាសូមជម្រាបសួរលោកនាងជាទីមន្ត្រីបាទលោកដោយលោកនាងបានជម្រាបហើយគឺថាវាគ្មិនយើងដែលចូលរួមនៅក្នុងកម្មវិធីនេះគឺយើងមាន2រូបគឺលោកកឹមសុខនៃភិននយោបាយហើយនិងលោកអែមសវណ្ណរាដែលជាអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយបាទសូមជម្រាបសួរលោកទាំងពីរបាទបាទជម្រាបសួរលោកទីនសាករិយាហើយនិងជម្រាបសួរលោកអែមសវណ្ណរានិងជម្រាបសួរអ្នកស្ដាប់នៅមើលទូរទស្សន៍វិទ្យុអសីសេរីផងដែរបាទសូមអរគុណលោកកឹមសុខហើយលោកទីពីបានចូលរួមនៅកម្មវិធីរបស់យើងនៅពេលនេះដែលយើងនឹងជជែកអំពីការបដិញ្ញាចិត្ត
ពង្រឹងលទ្ធិប្រជាធិបតេយ្យនិងសេរីភាពសារព័ត៌មានឡើងវិញរបស់របបក្រុងពេញថាតើរបបនេះពិតជាមានការបញ្ញាចិត្តពិតប្រាកដដែរឬក៏យ៉ាងណាដោយមួយវិញទៀតយើងឃើញថាកាលពីថ្ងៃទី3ម្សិលមិញនេះគឺក្រសួងការបរទេសក្រសួងមហាផ្ទៃផងរួមទាំងសភាផងបានចេញសេចក្តីថ្លែងការណ៍នៅដំណើរគ្នាគឺថាបញ្ញាចិត្តឡើងវិញទាក់ទងនឹងការបើកលំហប្រជាធិបតេយ្យបើកឲ្យមានសារព័ត៌មានឯករាជ្យពិសេសគឺវិទ្យុអេស៊ីសេរី VOA ហើយនិងកាសែត The Cambodian Daily ជាដើមខាងក្រសួងបរទេសក្រសួងការបរទេសបានសង្កត់ធ្ងន់ថាសេចក្តីថ្លែងការណ៍នោះបានបញ្ជាក់ថាការបើកលំហប្រជាធិបតេយ្យឡើងវិញនេះគឺក្នុងគោលបំណងបង្រួមជាតិបាទហើយយើងដូចលោកនាងបានដឹងអស់ហើយថាចាប់តាំងពីឆ្នាំ2018មកឃើញថាពីដើមឆ្នាំមុនការបោះឆ្នោតហ្នឹងគឺមានការរំលាយគណៈបក្សសង្គ្រោះជាតិការបិទប្រព័ន្ធផ្សព្វផ្សាយហើយនិងការផ្សាក់ស្ថានីយ៍វិទ្យុក្នុងស្រុកមិនឲ្យផ្សាយបន្តរបស់កម្មវិធីវិសុខសាជាភាសាខ្មែរមួយចំនួនដែលមិនអនុញ្ញាតឲ្យផ្សាយទេប៉ុន្តែមកទល់ពេលនេះយើងមិនទាន់ឃើញថាតើចំហររបស់របបក្រុងពេញនៅពេលនេះពិតជាបើកឲ្យវិសុខទាំងនោះផ្សាយបន្តរបស់កម្មវិធីវិសុខបរទេសដែលផ្សាយជាភាសាខ្មែរដែរក៏យ៉ាងណានោះបាទជាដំបូងនេះខ្ញុំសូមជម្រាបសួរលោកកឹមសុខតើពិតជាមានចំហរជាក់លាក់មែនទេរបស់របបក្រុងពេញនេះនៅក្នុងការបើកឲ្យមានលំហប្រជាធិបតេយ្យហើយឲ្យមានវត្តមានវិសុខផ្សាយបរទេសដែលជាប្រដ្ឋខ្មែរចាត់ទុកថាជាវិសុខដល់ឯករាជ្យនោះបាទសូមចេញខ្ញុំគិតថាវាគ្រាន់តែជាសារដោះបន្ទុករបស់ក្រុមអ្នកកណ្ដាលអំណាចបច្ចុប្បន្នទេហើយវាគ្មានអ្វីដែលបញ្ជាក់អំពីគោលជំហរពិតប្រាកដនៅក្នុងការចង់បង្រួមជាតិនិងនាំប្រជាធិបតេយ្យមកវិញសម្រាប់ដំណើរនៃប្រទេសកម្ពុជាទៅថ្ងៃអនាគតល្អនឹងទេអ្វីដែលគេធ្វើគឺទុកបញ្ហារបស់គេដោះបន្ទុកអំពីសម្ពាធពីគ្រប់ច្រកដែលទៅសង្កត់កក្រុមលោកហ៊ុនសែនខ្ញុំមើលឃើញថាប្រសិនបើគេពិតជាចង់បង្ហាញជំហរឲ្យមានការកែប្រែទៅកាន់ប្រជាធិបតេយ្យពិតប្រាកដគឺវាត្រូវតែគេចាប់បានពីពង្រឹងក្បាលម៉ាស៊ីនប្រជាធិបតេយ្យហើយក្បាលម៉ាស៊ីនប្រជាធិបតេយ្យធំនឹងគឺរដ្ឋសភាហើយដើម្បីពង្រឹងក្បាលម៉ាស៊ីនប្រជាធិបតេយ្យវាត្រូវតែមានការបោះឆ្នោតដោយត្រឹមត្រូវសេរីនិងយុត្តិធម៌រដ្ឋសភាជាស្ថាប័នដែលប្រជាពលរដ្ឋខ្មែរហើយប្រជាពលរដ្ឋខ្មែរជាម្ចាស់មាត្រា251ថ្មីនៃរដ្ឋធម្មនុញ្ញជាម្ចាស់នៃប្រទេសជាតិរបស់ខ្លួនអំណាចទាំងអស់ជារបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋប្រើអំណាចរបស់ខ្លួនតាមរយៈរដ្ឋសភាប្រសិទ្ធិរីរដ្ឋាភិបាលនិងសាលាជំនះក្តីជាដើមប៉ុន្តែរដ្ឋសភាដែលកើតចេញពីការបោះឆ្នោតដែលរៀបចំទុកបន្លំដើម្បីផ្ដល់អំណាចរបៀបហ្នឹងប្រជាពលរដ្ឋអាចប្រើអំណាចរបស់ខ្លួនតាមរយៈរដ្ឋសភានឹងបានទេដូច្នេះដើម្បីអាចបង្ហាញជំហរថារដ្ឋាភិបាលបច្ចុប្បន្ននៃក្រមលោកហ៊ុនសែនចង់ពង្រឹងបង្ហាញស្មារតីប្រជាធិបតេយ្យពិតប្រាកដទាល់តែមានការរៀបចំក្បាលម៉ាស៊ីនប្រជាធិបតេយ្យច្បាស់បំផុតគឺរដ្ឋសភានឹងដោយឆ្លងកាត់ការបោះឆ្នោតត្រឹមត្រូវនិងយុត្តិធម៌មានន័យថាគេត្រូវអនុវត្តនៅអនុសាសន៍របស់អន្តរជាតិអង្គការសហជីវជាតិសហភាពអឺរ៉ុបជាដើមដើម្បីវិលទៅកាន់ការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ការបោះឆ្នោតឡើងវិញ
ហើយការបោះឆ្នោតឡើងវិញដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌និងទៀតសោតគឺមិនមែនដោយក្រុមលោកហ៊ុនសែនដែលនិយាយនៅក្នុងសេចក្តីថ្លែងការណ៍នោះថាគេបោះឆ្នោតទៀតទាត់រៀងរាល់5ឆ្នាំម្ដងអា5ឆ្នាំម្ដងភាពទៀងទាត់នៃការបោះឆ្នោតនឹងវាមិនបញ្ជាក់ថាប្រជាធិបតេយ្យទេវាទាល់តែយើងរៀបចំឲ្យត្រឹមត្រូវនឹងយុត្តិធម៌ផ្ដល់សិទ្ធិអំណាចឲ្យពលរដ្ឋទៅបោះឆ្នោតដែលគាត់មានសិទ្ធិបោះឆ្នោតគាត់ចង់ទៅបោះឆ្នោតទៅបោះឆ្នោតដោយមិនមានការភ័យខ្លាចហើយគណៈបកនយោបាយនានាដែលចង់ចូលរួមក្នុងការបោះឆ្នោតគេមានសិទ្ធិចូលរួមដោយមិនរំលាយគេចោលឬបំបាត់គេដោយវិធីណាមួយដែលជាវិធីមិនត្រឹមត្រូវហើយពីព្រោះតែយើងខ្លាចនៅការចាញ់ឆ្នោតរបស់យើងអាហ្នឹងមិនមែនជាដំណើរទៅកាន់ប្រជាធិបតេយ្យពិតប្រាកដទេដូច្នេះអ្វីដែលគាត់បង្ហាញនឹងវាគ្រាន់តែជាការដោះសារនយោបាយទេឥឡូវយើងមើលមួយថាអ្វីដែលជាការដោះសារនយោបាយក្នុងសេចក្តីថ្លែងការណ៍ថ្មីថ្មីមានច្រើនមានតាំងពីសេចក្តីជូនដំណឹងរបស់រដ្ឋសភាជាដើមគេនាំគ្នានិយាយអំពីការផ្ដល់ឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិ118រូបទៅកាន់ការធ្វើនយោបាយឡើងវិញជាដើមគេនិយាយអំពីជនទាំងឡាយណាដែលជាប់នីតិវិធីនៅតុលាការក៏ប៉ុន្តែលោកកឹមសុខាគេបែរជានិយាយថាគាត់អត់មានទោសប៉ុន្តែក្នុងកាលៈទេសៈនេះគាត់អត់មានទោសតែអត់ផ្ដល់សេរីភាពឲ្យគាត់ធ្វើនយោបាយគ្រប់គ្រាន់ក្នុងនាមជាអ្នកដែលគេថ្លៃថាអត់មានទោសនោះដូច្នេះគេនិយាយថាម៉េចបើចង់ឲ្យវិលទៅកាន់ប្រជាធិបតេយ្យវិញដោយដែលខ្ញុំជម្រាបខាងដើមវិលទៅកាន់ការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌រដ្ឋសភាជារដ្ឋសភាតំណាងប្រជារាស្ត្រហើយដើម្បីសេរីត្រឹមត្រូវនឹងយុត្តិធម៌បានគឺថាយើងមិនមែនលែងតែ118ហ្នឹងទេគឺលែងស្ថាប័ននយោបាយរបស់គេដើម្បីឲ្យគេទៅប្រកួតប្រជែងបើយើងលែង118ហ្នឹងតែប៉ុណ្ណឹងមានន័យថាយើងមានល្បិចកលអីហើយល្បិចកលកខ្វក់នៅពីក្រោយរឿងហ្នឹងយើងប្រើរូបភាពអ្នកនយោបាយ118ហ្នឹងអាចមានការខ្វែងគំនិតគ្នាប្រទូសអីចឹងទៅធ្វើឲ្យបាទរួចតែបាក់បាក់តែប៉ុណ្ណឹងវាមិនមែនជាតំណាងទៅកាន់ប្រជាធិបតេយ្យទេបាទលោកកំសត់សូមកាប់ផ្សាសលោកបន្តិចដោយលោកបានលើកឡើងគឺថាចំណុចសំខាន់គឺថាបីចំណុចទី1លោកបានលើកឡើងថានេះគឺជានយោបាយដោះបន្ទុកហើយទី2ហ្នឹងដើម្បីឲ្យបង្ហាញពីឆន្ទៈពិតប្រាកដឬយ៉ាងណានោះត្រូវតែក្បាលម៉ាស៊ីនដឹកនាំហ្នឹងធ្វើកំណែតម្រង់ឲ្យបានពិតប្រាកដហើយឲ្យត្រូវមានការបោះឆ្នោតពាក្យកដាអាណត្តិ A ឡើងវិញអញ្ចឹងទៅត្រូវដោះលែងលកម្មតការអីជាដើមតើនេះជាកាយវិការមួយកំណែតម្រង់ពិតប្រាកដទេព្រោះឲ្យការស្នើវិសោធនកម្មមាត្រាទី54ថ្មីស្តីពីគណៈបកនយោបាយនេះគឺកើតចេញពីសមាជិកតំណាងរាស្ត្រសភាឯកបករបស់គណៈបកប្រជាជនកម្ពុជាដែលស្នើទៅសភានឹងដើម្បីឲ្យធ្វើវិសោធនកម្មច្បាប់នឹងដើម្បីបើកឱកាសឲ្យអ្នកទាំង118រូបនឹងធ្វើនយោបាយឡើងវិញនេះជាជំហានមួយវិវត្តទៅថាតើសភានឹងពិតជាបង្ហាញកាយវិការដើម្បីពង្រឹងនីតិរដ្ឋឬក៏ប្រជាធិបតេយ្យនឹងឡើងវិញទេបាទខ្ញុំមើលមិនឃើញអញ្ចឹងទេខ្ញុំមើលមិនឃើញថាវាជាយុទ្ធសាស្ត្រសម្រាប់ទៅពង្រឹងលទ្ធិប្រជាធិបតេយ្យឡើងវិញទេវាគ្រាន់តែជាល្បិចកលនយោបាយដើម្បីដោះបន្ទុកឬដោះសារឬគេហៅថាមិនមែនជាសេចក្តីថ្លែងការណ៍ទេប៉ុន្តែវាជាសេចក្តីដោះសាររបស់ក្រុមលោកហ៊ុនសែនទៅវិញពីព្រោះអីដោយសារតែក្នុងស្ថានភាពបច្ចុប្បន្នក្រុមលោកហ៊ុនសែនគាត់ជាប់បន្ទុកច្រើនជាប់រងសម្ពាធខ្លាំងហើយសម្ពាធនោះយើងផ្ដោតទៅលើតែអន្តរជាតិតាមពិតសម្ពាធមាន3ធំ
សម្ពាធទី1សម្ពាធអន្តរជាតិសម្ពាធមួយទៀតគឺសម្ពាធប្រជារាស្ត្រពលរដ្ឋដែលមិនទទួលស្គាល់ដោយសារតែមិនបោះឆ្នោតត្រឹមត្រូវយុតិធម៌ហ្នឹងហើយសម្ពាធទី3គឺផ្ទៃក្នុងហើយសម្ពាធទាំង3ហ្នឹងវាបន្តបណ្ដាញក្រឡាគ្នាប្រតិកក្រឡាគ្នាវាជាប់តាក់ទងគ្នាលោកកំសុកចង់កັບសាសលោកតិចលោកថាសម្ពាធ3សំខាន់ទី1អន្តរជាតិប្រជាពលរដ្ឋយើងចាំយើងងាកមកខាងស្រុកវិញយើងឃើញថាប្រជាពលរដ្ឋហាក់នៅស្ងប់ស្ងាត់មិនមានចលនាអ្វីដោយប្រទេសមួយចំនួនទៀតដែលងើបបះបោហើយទាមទារឲ្យមានដំណោះស្រាយចោះចេញនោះទេហើយមួយទៀតសំខាន់ហ្នឹងទៀតពិសេសនៅពេលដែលបុណ្យទានអីចឹងប្រជាប្រដ្ឋហាក់បីដូចជាចូលរួមអបអរនៅក្នុងភ្នំពេញអីចឹងដោយពិធីព្រឹកពិធីបុណ្យអុំទូកអីចឹងជាដើមតើនេះវាបង្ហាញអំពីប្រជាប្រដ្ឋបន្ទូលស្គាល់ឬក៏ប្រជាប្រដ្ឋកំពុងតែរស់នៅសង្សានហើយពិធីបុណ្យទានវាគ្រាន់ជាពិធីប្រពៃណីជាទម្លាប់ធម្មតារបស់ពលរដ្ឋគាត់តែងតែចូលរួមសម័យណាក៏គាត់ចូលរួមដែរតាំងពីសម័យមុនមកអត់តែសម័យពលពតដែលគេអរៀបចំទេសម័យរដ្ឋកម្ពុជាទយួនឈានពៀនគៀបសង្កត់មហាសែនវេទនាក៏ប្រជាពលរដ្ឋចូលរួមដូចតែគ្នាទេអានេះវាជាពិធីប្រពៃណីហើយប្រជាពលរដ្ឋយល់អំពីតម្លៃប្រពៃណីគាត់ត្រូវចូលរួមអញ្ចឹងហើយចុះចំណុចមិនទទួលស្គាល់ខាងដើមវិញបាទមិនទទួលស្គាល់នៅត្រង់ចេះប្រជាពលរដ្ឋគាត់ដឹងប្រជាពលរដ្ឋគាត់ដឹងហើយអ្វីដែលបញ្ជាក់ថាមិនទទួលស្គាល់នោះនៅត្រង់ថាលោកហ៊ុនសែនព្យាយាមម្ដងហើយម្ដងទៀតដើម្បីយកចិត្តប្រជាពលរដ្ឋត្រង់ណាហេតុអ្វីពីមុនគាត់មិនទៅយកចិត្តប្រជាពលរដ្ឋទៅយកចិត្តកម្មកកម្មការនីតម្លើងប្រាក់ខែតម្លើងប្រាក់បៀវត្សឲ្យបានត្រឹមត្រូវសមរម្យហើយនៅពេលនេះគាត់ព្យាយាមតម្លើងហើយគាត់ចុះទៅជួបកម្មកកម្មការនីលួងចិត្តញឹកញាប់ខ្លាំងណាស់មានន័យថាម៉េចដោយសារអីពីព្រោះកម្មកកម្មការនីគឺជាបណ្ដាញនៅចំណោះចលនាសង្គមចលនានយោបាយហើយនឹងឪពុកម្ដាយប្រជាពលរដ្ឋរបស់ពួកគាត់នៅតាមមូលដ្ឋាននោះដូច្នេះជាកម្លាំងមានឥទ្ធិពលនៅក្នុងសង្គមប្រហែលគាត់ត្រូវយកចិត្តហេតុអ្វីបានគាត់ព្យាយាមយកចិត្តគាត់ព្យាយាមយកចិត្តមកពីគាត់ដឹងថាគេមិនចូលចិត្តបើដឹងថាគេចូលចិត្តគាត់មិនចាំបាច់ទៅព្យាយាមយកចិត្តហើយយកចិត្តទៀតនោះទេអាហ្នឹងវាជាការបញ្ជាក់ច្បាស់ហើយចំណុចដែលគាត់អាចដឹងច្បាស់នោះគឺគាត់មានបណ្ដាញនៅទូទាំងប្រទេសពិតមែនហើយប្រជាពលរដ្ឋគាត់មិនហ៊ានងើបដោយសារតែខ្លាចចុងកណ្ដុងរបស់ក្រុមលោកហ៊ុនសែនក៏ប៉ុន្តែមិនមែនមានន័យថាគាត់ទទួលស្គាល់ទេប្រតិកម្មទាំងនោះនឹងដឹងតាមរយៈសកម្មជនអ្នកនៅមូលដ្ឋានមេក្រុមមេភូមិរបស់គណបកប្រជាជនកម្ពុជាត្រង់ហ្នឹងដើម្បីបង្ក្រាបឲ្យបានមុនលោកហ៊ុនសែនព្យាយាមទៅយកចិត្តហើយអ្វីដែលលោកហ៊ុនសែនបារម្ភបំផុតគឺថាប្រសិនបើគាត់មិនបន្ធូរបរិយាកាសហើយព្យាយាមយកចិត្តទេខ្លាចបោះឆ្នោតលើក្រោយបើគាត់មិនអាចជជែកចរចាឬក៏បន្ធូរបរិយាកាសនយោបាយបានមានការចូលរួមពីបកនយោបាយដែលប្រជាពលរដ្ឋអាចភាកច្រើនទៅចូលរួមបោះឆ្នោតបានប្រជាពលរដ្ឋនៅតែមិនចូលរួមបោះឆ្នោតដដែលបើប្រជាពលរដ្ឋមិនចូលរួមបោះឆ្នោតដដែលស្ថានភាពដែលគាត់កំពុងតែដឹកនាំហ្នឹងវាកាន់តែធ្ងន់ធ្ងរអានឹងវាតាក់ទងទៅនឹងអ្វីកាលណាក្នុងសង្គមជាតិមួយនិយាយពីរដ្ឋសភានិយាយពីរដ្ឋាភិបាលវាមានចំណុចច្រើនណាស់ដែលបញ្ជាក់ថារដ្ឋាភិបាលហ្នឹងអត់ស្ថិរភាពប៉ុន្តែចំណុចមួយដែលខ្ញុំចង់លើកឡើងគឺថាកាលណាពលរដ្ឋមិនចូលរួមរដ្ឋាភិបាលហ្នឹងគឺគ្មានស្ថិរភាពទេនឹងដួលនៅថ្ងៃណាមួយនៅត្រង់ណាឥឡូវយើងគិតមើលនយោបាយក្រុមលោកហ៊ុនសែននិយាយហើយនិយាយទៀតអំពីការធ្វើសម្បត្តិសន្ទុះអំពីការធ្វើកំណែតម្រង់ដីធ្លីប្រជាពលរដ្ឋជាដើមប៉ុន្តែធ្វើកំណែតម្រង់ដីធ្លីយូរយូរអភិវឌ្ឍយូរយូរអភិវឌ្ឍនៅកន្លែងណាប្រជាពលរដ្ឋព្រួយកន្លែងនេះព្រួយបាត់ដីព្រួយគេដេញចេញហើយ
កំណែតម្រង់ដៃគ្នាយូរយូរវាទៅជាបង្កើតគណៈកម្មការមួយនៅមុខផ្ទះគាត់ដើម្បីទទួលពាក្យបណ្ដឹងអាហ្នឹងបញ្ជាក់ចឹងថាម៉េចបញ្ជាក់ថាកំណែតម្រង់ហ្នឹងវាអត់ទៅមុខមានន័យថាវាមិនអាចអនុវត្តបានទេច្បាប់បែបប្រជាធិបតេយ្យនៅប្រទេសកម្ពុជាគឺនៅលើមាត់គាត់តែម្នាក់ដែលប្រជាពលរដ្ឋគាត់មកតវ៉ានៅមុខផ្ទះគាត់អានឹងហើយដែលបញ្ជាក់ថាប្រជាពលរដ្ឋអត់បានចូលរួមប្រជាពលរដ្ឋអត់បានទទួលស្គាល់ប្រជាពលរដ្ឋបដិសេធនៅអំណាចនៃរដ្ឋាភិបាលរបស់គាត់ចំណុចមួយនេះវាមានឥទ្ធិពលធំឥទ្ធិពលធំដែលនាំឲ្យមានសម្ពាធធំដល់អន្តរជាតិពីព្រោះកាលណាម្ចាស់ប្រទេសមិនទទួលស្គាល់ហើយអន្តរជាតិគេដាក់សម្ពាធកាន់តែខ្លាំងបូកនឹងការរំលាយគណៈបក្សសង្គ្រោះជាតិបូកនឹងការចាប់លោកកឹមសុខាដាក់ទោះជាដើមឥឡូវឃុំខ្លួនក្នុងផ្ទះបំពុតសិទ្ធិសេរីភាពអានឹងវាជាចំណែកមួយនៃការបិទសិទ្ធិប្រជាពលរដ្ឋនៅត្រង់ណាយើងបិទចោលនៅគណៈបកនយោបាយមួយដែលជាតំណាងឆន្ទៈភាគច្រើនបំផុតរបស់ប្រជារាស្ត្រដូច្នេះយើងសម្លាប់សិទ្ធិរបស់ប្រជារាស្ត្រទាំងពីរហ្នឹងសម្ពាធទាំងពីរហ្នឹងវាឈានដល់សម្ពាធមួយទៀតគេហៅថាបើមិនកែខ្លួនទៅកាន់ប្រជាធិបតេយ្យទេនោះអន្តរជាតិគេនឹងដាក់ទណ្ឌកម្មហើយកាលណាអន្តរជាតិគេដាក់ទណ្ឌកម្មទៅលើក្រុមលោកហ៊ុនសែនមានសម្ពាធមួយទៀតគឺផ្ទៃក្នុងបាទដូច្នេះខ្ញុំនឹងអាចទៅទៀតប្រសិទ្ធិលោកខ្ញុំសង្កត់ប្រសាសន៍លោកតិចបាទហ្នឹងហើយលោកនឹងជម្រាបជូនអំពីតើសម្ពាធនឹងដាក់សន្តិកម្មដោយម្ដេចហើយសម្ពាធផ្ទៃក្នុងដោយម្ដេចខ្លះទៀតខ្ញុំចង់លើកពីករណីមួយទៀតឥឡូវនេះសពភ័យចូលផងដោយសារយើងកំពុងតែព្យាយាមតាក់ទងលោកអែមសវណ្ណរាវាគ្មានយើងមួយរូបទៀតតែលេខទូរស័ព្ទរបស់លោកតិចតអត់បាននៅពេលនេះហើយខ្ញុំបន្តលោកកឹមសុខបន្តទៀតចំណុចមួយទៀតយើងឃើញថាការពិធីផ្សំមិញនេះគឺជាទោះបីជាយ៉ាងណាក៏ដោយគឺជាការវិវត្តថ្មីមួយដែលឃើញថាការបដិញ្ញាចិត្តពង្រឹងលទ្ធិប្រជាធិបតេយ្យបើកចំហឲ្យមានសង្គមស៊ីវិលវិញចូលរួមនេះហើយដូចសម្ដីលោកកឹមសុខលើកឡើងដែរគឺថាប្រជាប្រដ្ឋថ្ងៃហ្នឹងក៏ស្វាគមន៍ដែរចំពោះចំហនេះក៏ប៉ុន្តែអ្វីដែលគេនៅតែព្រួយបារម្ភមិនទាន់ជឿជាក់ហ្នឹងគឺថាឃើញថារបបក្រុងភ្នំពេញមិនទាន់ដោះលែងលោកកឹមសុខាមិនទាន់ដោះលែងអតីតនាយកព័ត៌មានអសិសរី2រូបដែលសំទោសមិនមែនដោះលែងទេមិនទាន់លើកលែងការចាប់ប្រកាន់ឬ2រូបបានដោះលែងហើយបាទហើយបញ្ហាមួយទៀតហ្នឹងដោយលោកកឹមសុខបានលើកឡើងថាលោកហ៊ុនសែនហ្នឹងបានកំពុងយកចិត្តទុកដាក់លើប្រជាពលរដ្ឋយកចិត្តសំទោសយកចិត្តប្រជាពលរដ្ឋពិសេសគឺក្រុមកម្មករជាដើមហើយជារឿយៗលោកហ៊ុនសែនតែងតែលើកឡើងសម្ដែងការសោកស្ដាយដែលមិនបានសម្រាប់បាតកោ2013 2014ពិសេសមេដឹកនាំបាតកម្មនឹងដោយសម្ដៅទៅលើលោកសំរងស៊ីជាដើមនេះហើយកត្តាទាំងអស់នេះដែលពួកគាត់នៅតែមិនទាន់ជឿជាក់ 100% នោះបញ្ហាទាំងអស់នេះតើដូចនៅដៃលោកបាទតើលោកមានអ្វីបន្ថែមពីលើនឹងទៀតបាទបញ្ហានឹងវាតកតងបដាក់គ្នាដោយខ្ញុំជម្រាបប្រសិនបើលោកហ៊ុនសែនពិតជាចង់ពង្រឹងប្រជាធិបតេយ្យហើយនិយាយទៅដល់ការផ្ដល់សេរីភាពសារពតមានឲ្យមានការិយាល័យវិទ្យុអាស៊ីសេរីសំឡេងសហរដ្ឋអាមេរិក VOA នៅប្រទេសកម្ពុជាវិញការធ្វើបែបហ្នឹងវាមិនគ្រប់គ្រាន់ទេដោយសារអីយើងទៅធ្វើយើងបើកឲ្យមានស្ថាប័នប៉ុន្តែយើងទៅធ្វើបាបមិនព្រមទម្លាក់ចោលនៅបណ្ដឹងតាក់ទងទៅនឹងអ្នកសារព័ត៌មានបុគ្គលិកវិទ្យុអាស៊ីសេរីជាដើមទោះតែយើងទម្លាក់ចោលនៅរឿងដែលយើងចោទប្រកាន់គេដោយមិនត្រឹមត្រូវនោះសិនហើយយើងផ្ដល់សេរីភាពមិនត្រឹមតែស្ថាប័ននឹងមានទីតាំងនៅទីនោះទេផ្ដល់សេរីភាពឲ្យបុគ្គលិកដែលគេធ្វើទីការដោយឯករាជ្យនេះគេមានសមត្ថភាពសំទុះគេអាចបង្ហាញសមត្ថភាពធ្វើទីការដោយត្រឹមត្រូវនឹងយុត្តិធម៌ឧទាហរណ៍ថានិយាយពីសារព័ត៌មានបើនិយាយអំពីប្រជាធិបតេយ្យក្នុងសារព័ត៌មានមានន័យថាអង្គភាពព័ត៌មានហ្នឹងឯង
គេមានសមត្ថភាពក្នុងការពង្រីកនាំព័ត៌មានទៅដល់ប្រជាពលរដ្ឋកម្រិតណាត្រូវបើកឲ្យគេប៉ុន្តែយើងយើងថាឲ្យមានអាស៊ីសេរីការិយាល័យនៅប្រទេសកម្ពុជាវិញ VOA នៅការិយាល័យនៅប្រទេសកម្ពុជាវិញក៏ប៉ុន្តែវិទ្យុផ្សាយបន្តក្នុងស្រុកជាង30ដូចជា32ផ្សេងទៀត FM មកយើងមិនបានបង្ហាញថាយើងផ្ដល់ឲ្យវិញផងមានន័យថាម៉េចយើងគ្រាន់តែបង្កើតរូបភាពមួយសិនដើម្បីបន្ធូរបរិយាកាសដែលមានសម្ពាធពីអន្តរជាតិតែប៉ុណ្្នឹងទេបើសិនជាមានឆន្ទៈពិតប្រាកដវាគួរតែផ្ដល់ឱកាសឲ្យអាស៊ីសេរី VOA មានការយល់នៅប្រទេសកម្ពុជាបើកឱកាសឲ្យបុគ្គលិកដែលជាប់បណ្ដឹងហ្នឹងហើយតែគេអត់ខុសអីហ្នឹងទម្លាក់បណ្ដឹងគេចោលទៅហើយគេមានសេរីភាពក្នុងការធ្វើកិច្ចការរបស់គេឡើងវិញបើកទៅវិញទៅនៅបណ្ដាញនៃវិទ្យុ FM ដែលផ្សាយបន្តជួលម៉ោងផ្សាយបន្តពីអាស៊ីសេរី VOA ជាដើមហ្នឹងឲ្យគេអាចបង្ហាញអំពីសមត្ថភាពផ្សព្វផ្សាយរបស់គេទៅប្រជាពលរដ្ឋពីព្រោះនិយាយអំពីសារព័ត៌មានគឺគេមានសមត្ថភាពប៉ុណ្ណាដើម្បីបង្ហាញយើងកំបិតគេបើយើងបិទគេយើងទៅបង្ហាញថាយើងធ្វើទៅកាន់ប្រជាធិបតេយ្យយ៉ាងម៉េចមួយវិញទៀតនិយាយអំពីប្រជាធិបតេយ្យហ្នឹងហោគណៈបកសង្គ្រោះជាតិយើងគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនថាផ្ដល់ឲ្យ118ហ្នឹងអាចនឹងផ្ដល់ឲ្យ118ហ្នឹងទៅធ្វើនយោបាយឡើងវិញក៏ប៉ុន្តែមូលដ្ឋានធំនៃនយោបាយនៃ118ហ្នឹងនៅក្នុងគណៈបកសង្គ្រោះជាតិមូលដ្ឋានធំមួយទៀតគឺមេដឹកនាំរបស់ពួកគាត់លោកកឹមសុខានិងលោកសំរងស៊ីបើយើងមិនផ្ដល់មូលដ្ឋាននឹងចំណាយប្រគួតប្រជែងឲ្យគេផងហើយយើងប្រឡែងគេឲ្យធ្វើធ្វើនយោបាយធ្វើរបៀបម៉េចនោះមានន័យថាយើងមានចេតនាអាក្រក់ក្នុងការបំបែកគេទេយើងមិនបានទៅរៀបចំឲ្យមានប្រព័ន្ធក្នុងការប្រគួតប្រជែងនយោបាយត្រឹមត្រូវទេហើយបើយើងមិនហ៊ានបើកឱកាសឲ្យស្ថាប័ននយោបាយគណៈបកនយោបាយរបស់គេដើម្បីទៅប្រគួតប្រជែងផងធ្វើម៉េចនឹងអាចមានជំរឿនសម្រាប់ប្រជារាស្ត្រត្រឹមត្រូវបើប្រជាជំរឿនរបស់ប្រជារាស្ត្រអត់ត្រឹមត្រូវបាននេះសភានឹងក៏មិនស្របច្បាប់បើសភានឹងមិនស្របច្បាប់តើប្រជារាស្ត្រអនុវត្តសិទ្ធតាមរយៈសភានឹងតំណាងរបស់ខ្លួននឹងយ៉ាងដូចម្ដេចដូច្នេះវាអត់អាចនិយាយពីការវិលទៅកាន់ប្រជាធិបតេយ្យបានត្រឹមត្រូវទេដូច្នេះផ្ដើមចេញពីការពង្រឹងឲ្យបានត្រឹមត្រូវនៅស្ថាប័នប្រជាធិបតេយ្យសិនបាទលោកកំសុំអញ្ញសុំជាប់លោកតារាពីខេត្តកាបាទសុំចេញបាទលោកតារាបាទសុំចេញបាទបាទបាទជំរាបសួរលោកវិសុទ្ធស្រីទាំងអស់បាទលោកតារាសុំចេញបាទជំរាបសួរបុគ្គលិកអាស៊ីសេរីទាំងអស់ហើយនឹងសុំជំរាបសួរលោកកំសោបបាទបាទបាទជំរាបសួរបងជំរាបសួរអាឡូបាទបាទជំរាបសួរបាទអរសួស្តីលោកកំសោបបាទលើលើសុំលើជាសំណួរតំណងលោកកំសោបលើបាទសុំលើលើជាសំណួរតំណងបាទអាឡូលោកតារាបាទបាទខ្ញុំបាទខ្ញុំចង់ឲ្យលោកសុនសុខវិជាចាប់ប៉ុននឹងបញ្ហាប្រហែលថ្ងៃហ្នឹងដែលរដ្ឋាភិបាលបានដាក់ទៅជាបន្ទូលច្រើនណាបន្ទូលដូចជាចង់ឲ្យមានការដោះស្រាយនឹងលើកលែងការចោទប្រកាន់ដល់អ្នកនយោបាយប៉ុន្តែខ្ញុំថាប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេខ្ញុំចង់ឲ្យពលរដ្ឋាភិបាលបាទចាប់ការពីបញ្ហាជាច្រើនដូចជាលោកលែងថាចាប់ប្រកាន់ឧស្សាហ៍នឹងទីលោកកឹមសុខាហើយនៅកណ្ដាលអស់ខាងគ្រូបង្រៀនទៅដល់លោករងឈុនដែលពាក់ព័ន្ធទៅនឹងរឿងនយោបាយគេលោកគាត់ចេញពីក្រសួងអប់រំណាតែបាទអានឹងទីមួយហើយទីទីខ្ញុំចង់ជួយលោកកឹមសុខាលោកសុខហេងបាននិយាយមុនមិនដូចថា
ទីអធិស្រ័យណាអត់មានតារាងបាត់ទេអធិស្រ័យបាត់ខ្លួនឯងលោកគឹមគាត់មានជំនឿហើយជឿទៅលើលោកសម្ដីលោកស្គាល់គេដែរទេបាទហើយស្គាល់លោកគឹមគាត់អាមេរិកាវិភាគទៅផ្ទះទាំងអស់ហ្នឹងមើលតើអធិស្រ័យនោះបាត់ខ្លួនឯងឬក៏មួយយ៉ាងម៉េចបាទបាទសុំសូមអរគុណលោកបាទសូមអរគុណលោកតារាបានលោកគឹមសុខបាទទៅសំណួរនេះគួរតែខាអធិស្រ័យអ្នកឆ្លើយបាទខាអធិស្រ័យក៏បានឆ្លើយកន្លងមកហើយដែរបាទលើរឿងនេះចំហោហាយដែរបាទខ្ញុំតាមទៅលើសំណួរលោកតារាចោះយើងឃើញថាដោយលោកគឹមសុខបានលើកឡើងពីដើមអញ្ចឹងអ្នកខាងចំណេញខាងប្រព័ន្ធសពផ្សាយនោះក៏បានមិនទាន់ជឿ 100% ដែរដោយសារថាវិទ្យុជាង30ទៀតដែលផ្សាយបន្តកម្មវិធីរបស់វិទ្យុអធិស្រ័យនិងវិទ្យុ VOA និងវិទ្យុមួយចំនួនទៀតហ្នឹងគឺមិនអនុញ្ញាតឲ្យផ្សាយឡើងវិញទេហើយបានបិទតែម្ដងកម្មវិធីហ្នឹងហើយតើជាចំហពិតប្រកបឬក៏យ៉ាងណានោះយ៉ាងណាដែរហើយតើលោកចង់ឲ្យរបបក្រុងពេញបង្ហាញអ្វីថែមទៀតដើម្បីឲ្យជាប្រព័ន្ធនឹងជឿជាក់នោះបាទខ្ញុំគិតចាការដែលបិទវិទ្យុអាស៊ីសេរី VOA ក្តីខ្ញុំមិនមែនជាអ្នកនៅក្នុងនោះក៏ប៉ុន្តែយើងមើលពីក្រៅហើយយើងគិតទាំងអស់គ្នានិងពិចារណាទាំងអស់គ្នាវាមិនមែនសុខសុខគេបិទទេបាទន័យថាប្រព័ន្ធព័ត៌មានគេចង់ផ្សព្វផ្សាយព័ត៌មានកាលណាកម្លាំងសមត្ថភាពព័ត៌មានរបស់គេទៅដល់កាន់តែឆ្ងាយហើយគេកំពុងប្រតិបត្តិការបានល្អមានមូលហេតុអីដែលគេបិទដូច្នេះមូលហេតុដែលយើងមើលឃើញពីរយ៉ាងមូលហេតុទី1បុគ្គលិកនៃវិទ្យុអាស៊ីសេរីនោះត្រូវគេគម្រាមបំហាយដល់ការប្តឹងអីជាដើមហើយក្រោយមកមានប្តឹងអញ្ចឹងមែនហើយជាប់គុកដោយគ្នានឹងមិនបានប្រព្រឹត្តកំហុសអ្វីធំដុំផងគ្មាននឹងកំហុសផងហើយមួយទៀតគឺគេបិទបណ្ដាញបណ្ដាញផ្សព្វផ្សាយបន្តដោយជាវិទ្យុ FM ជាង30បើទូទាំងប្រទេសហើយដូច្នេះអានោះវាជាអ្វីដែលយើងមើលឃើញទាំងអស់គ្នាយើងមើលឃើញទាំងអស់គ្នាអញ្ចឹងហើយនៅពីក្រោយរឿងនឹងផ្សេងទៀតធ្ងន់ធ្ងរជាងនឹងទៀតខ្ញុំក៏មិនហ៊ានឆ្លើយជំនួសវិទ្យុអាស៊ីសេរីនឹងវាវិញដែរបាទអរគុណលោកកំសុខរសាយើងចូលលោកអែនសវណ្ណរាបានហើយខ្ញុំសូមផ្អាកលោកបន្តិចសិនបាទហើយលោកអែនសវណ្ណរាសូមជម្រាបសួរលោកបាទបាទខ្ញុំសួរបាទបាទអរគុណដសាយកជាជំទាក់តងលោកមកយ៉ាដសាលោកមានបេសកកម្មតាមខេត្តប្របាក់តាក់តងគ្នាលោកអែនសវណ្ណរាយើងលើកឡើងអំពីការបញ្ញាចិត្តរបស់យុវជនចែកអំពីការបញ្ញាចិត្តរបស់របបក្រុងភ្នំពេញតាក់តងការលើកពង្រឹងលទ្ធិប្រជាធិបតេយ្យនិងសេរីភាពសារព័ត៌មានឡើងវិញនេះចំពោះទស្សនៈរបស់លោកវិញតើនេះជាកាយវិការមួយជាក់លាក់ទេពិតប្រាកដទេនៅក្នុងការបញ្ញាចិត្តរបស់រដ្ឋាភិបាលនៅពេលនេះបាទយើងមិនដឹងថាវាជាការប្រញាប់ចិត្តជាក់លាក់ឬមិនជាក់លាក់ទេក៏ប៉ុន្តែយើងអាចមើលទៅលើនៅហៅថា area bot ឬហៅថាសកម្មភាពដែលរដ្ឋាភិបាលសម្ដែងចេញសម្រាប់ឲ្យប្រជាពលរដ្ឋហ្នឹងក្នុងការជឿជាក់ឬក៏ហៅថាដល់ស្មីទុកចិត្តទៅលើរដ្ឋាភិបាលព្រមការណែនាំរបស់រដ្ឋការផ្ដល់ជឿជាក់នេះគឺវាពាក់ព័ន្ធទៅនឹងសំណូមពរពីអន្តរជាតិពីសហគមន៍អន្តរជាតិឲ្យមានការបើកលំហសេរីភាពលំហសេដ្ឋកិច្ចតៃឡង់វិញដូច្នេះយន្តការនៃប្រព័ន្ធសព្វផ្សាយជាយន្តការមួយនៅក្នុងលទ្ធិវិជាតៃដូច្នេះដើម្បីឲ្យលទ្ធិវិជាតៃមានលំហពិតប្រាកដគួរតែបើកលំហសេរីភាពខាងបណ្ដាញសព្វផ្សាយដែលកន្លងមកវាមានបណ្ដាញវិទ្យុយើងហៅថាវិទ្យុផ្សាយរបស់អាស៊ីសេរីនិងសម្លេងសហរដ្ឋអាមេរិកនេះមានការផ្អាកផ្សាយក៏ប៉ុន្តែថ្មីថ្មីយើងឃើញក្រោយពីរដ្ឋាភិបាលប្រកាសឲ្យវិទ្យុអាស៊ីសេរីនៅក្នុងសហរដ្ឋអាមេរិកហ្នឹងមានការផ្សាយឡើងវិញវាជាការផ្សាយក៏ប៉ុន្តែសូសន្តិ
ក្នុងការបង្ហាញនេះវាហាក់ដូចជាមិនទាន់ពេញលេញដោយសារហេតុអីបានយើងថាមិនទាន់ពេញលេញពីព្រោះបើយើងមើលទៅលើបុគ្គលិកអាវិរ័យ2នាក់លោកអ៊ុនសិនហើយជាសិទ្ធិមេការនេះដូចជាមិនទាន់តម្លាក់ចោលបទចោលប្រកាន់ទេកន្លែងនេះគឺមិនទាន់តែម្ដងបាទហើយមួយហើយមួយទៀតបាទហើយផលមួយទៀតដូចជាបញ្ហារឿងអង្គការក្រៅរដ្ឋាភិបាលអង្គការក្រៅរដ្ឋាភិបាលក៏មិនទាន់ឆ្លើយតបដូចជា NEI បានស្នើសុំទៅលើការបើកការិយាល័យរបស់ខ្លួនកាលមុននឹងខែតបិទ NEI នេះគឺក៏អត់ទាន់ឆ្លើយតបថានឹងឲ្យមានការដំណើរការឬក៏សកម្មភាពរបស់ខ្លួននៅក្នុងកម្ពុជាដែរហើយចំណុចនេះទៀតខ្ញុំចង់បញ្ជាក់មកខាងប្រព័ន្ធផ្សព្វផ្សាយវិញគឺបណ្ដាញវិទ្យុដែលផ្សព្វផ្សាយបន្តនឹងបើសិនបើក្នុងការសុំអញ្ញាតបានរបស់វិទ្យុផ្សេងផ្សេងដែលមិនអនុញ្ញាតឲ្យវិទ្យុផ្សេងផ្សាយបន្តនេះតើគួរមានវិធានការអីឲ្យឧទាហរណ៍ថាបើសេរីទៀតបើគេផ្សាយយើងគួរបង្ហាញថាគេគួរតែបំពេញលក្ខខណ្ឌច្បាប់អ្វីខ្លះអាចបំពេញតើនឹងយន្តការជាដំណាក់ទៀតដើម្បីឲ្យអ្នកដែលប្រតិបត្តិខាងវិស័យប្រព័ន្ធផ្សព្វផ្សាយនេះអាចអនុវត្តឬក៏ស្នើសុំបានបាទហ្នឹងយើងបង្ហាញសេរីទៀតហើយអញ្ចឹងរាល់ការបង្ហាញនេះវាក៏មិនទាន់គ្រប់ជ្រុងជ្រោយបាទអាជីវកម្មបតីទីអត់គិតតែលើយន្តការនៃគេហៅថានៃបណ្ដាញសង្គមវាទាំងប្រជាពលរដ្ឋវាទាំងតែសហគមន៍សហជីពអញ្ចឹងបណ្ដាជំនាញដឹកនាំសហជីពឬក៏អ្នកដែលពាក់ព័ន្ធទៅក្នុងវិស័យទីនទីសេរីទៀតទាំងហៅថាអ្នកសកម្មជនបរិស្ថានទីកសិទ្ធិនោះផ្សេងផ្សេងហ្នឹងគួរតម្លាក់បាត់ចោលប្រកាន់ឬក៏បើយើងចោលប្រកាន់ដល់លោកអ្នកទាំងអស់នោះមានសកម្មភាពខុសឆ្គងនឹងផ្លូវច្បាប់យើងអនុវត្តតាមវិធីផ្លូវច្បាប់ទៅឲ្យវាពេញលេញមកហើយបើសិនជាមិនមានលក្ខណៈពេញលេញទៅទេអ្វីដែលតម្លាក់បានគួរតែតម្លាក់ដូចប្រសាទលោកយុរមត្រីដែលលើកឡើងចឹងនេះជាបាទជាកម្មមួយយើងហៅថារដ្ឋាភិបាលអាចសម្ដែងកាយវិការឬក៏ area bot ពីសុខសន្តិភាពក្នុងបើកបំផុសរីកពិតប្រាកដហើយដែរបាទអរគុណលោកអៃសម្បាចំណុចមួយទៀតយើងឃើញថានៅអ្វីដែលលោកទាំងពីរបានលើកឡើងនេះគឺថាបហផាគ្នាអំពីមូលហេតុដែលមើលឃើញថាមានចំណុចសង្ស័យជាច្រើនឬក៏មិនទាន់ជឿជាក់ 100% ទៅលើឆាត់ចាក់ពិតប្រាកដនោះនៅថ្ងៃនេះគឺអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុខអ៊ីសានបានសរសេរនៅក្នុងប្រព័ន្ធ Telegram របស់លោកថាអ្នកដែលថារដ្ឋាភិបាលមិនមានឆន្ទៈពិតប្រាកដនោះគឺជាការលើកឡើងមួយមិនជាក៏អត់ទៅប៉ុន្តែអ្វីដែលលោកបានបញ្ជាក់សង្កត់ធ្ងន់នោះការបង្ហាញចំហររបស់រដ្ឋាភិបាលនៅពេលនេះគឺមាន3ចំណុចទី1គឺថារដ្ឋាភិបាលចង់ដោះស្រាយនៅបញ្ហានានាដែលបានកើតឡើងកន្លងមកទី2ការពង្រឹងលទ្ធិប្រជាធិបតេយ្យនៃប្រទេសរដ្ឋហើយបញ្ហាដ៏ធំចម្បងចុងក្រោយនោះគឺថាការបង្រួបបង្រួមជាតិលោកអែមសមន្ត្រាអែមសមន្ត្រាយើងឃើញថាការដែលក្រសួងការបរទេសទាំងសភាផងចង់ធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយផងនេះនៅស្របពេលដែលគណៈបកសង្គ្រោះជាតិខាងនិយមលោកសំរងស៊ីនឹងបានធ្វើសនសិទ្ធអន្តពិភពលោកមួយនៅអាមេរិកនឹងហើយបានលើកលោកសំរងស៊ីជាប្រធានដឹកនាំបកបណ្ដោះអាសន្នហើយក៏មានក្រោយពីនឹងមកក៏មានការចេញលេខរាយការណ៍នេះតើវាពាក់ព័ន្ធនឹងរឿងនឹងដែរឬក៏យ៉ាងណាបាទលោកអានមកទៅយើងឃើញជាបើសិនបាទបានបានន័យថាបើសិនបាទរដ្ឋាភិបាលមានសិទ្ធិតែប៉ុណ្្នឹងអាចចំណាយឲ្យប្រជាពលរដ្ឋគឺជាបានយើងឃើញអំពីយន្តការច្រើនបានន័យថានេះគិតទៅទីពេលវេលាអ្នក
ប្រជាពលរដ្ឋបច្ចុប្បន្នលោកអាចពិចារណាបានហើយមិនចាំបាច់ជាពង្រឹងចុះពង្រឹងឡើងបានទេបាទនេះតែនៅក្នុងយន្តការនៃការលើកលែងឬក៏ដែលចោលការចាប់ប្រកាន់ទៅលើសកម្មជននយោបាយរបស់គណៈបកសង្គ្រោះជាតិចាស់អានេះគឺជាបើសិនជាមានអ្នកដែលបំណងជាការល្អនៅក្នុងស្មារតីនៃការរួមរំឬក៏គេហៅថាស្រុះស្រួលជាជាមួយគ្នារវាងខ្មែរនិងខ្មែរជាជំនការមួយល្អជាគំរូមួយដែលយើងគួរប្រកាន់យកដែលមិនគួរឲ្យអាក់ខានអានេះខ្ញុំសូមចូលរួមតតសារនិងអបអរសាទរក៏ប៉ុន្តែយូរហើយយើងសួរជាងល់យើងអាចសួរបញ្ហាមួយថាយូរហើយមកក៏បញ្ហានេះវាមិនត្រូវបានអញ្ចឹងឡើងមិនបានជជែកមកពេលដែលមានទាំងសំណពពីសហគមន៍អន្តរជាតិមានទាំងការស្នើសុំពីបណ្ដាទូតនានានៅកម្ពុជាដែលមានកង្វល់លើបញ្ហានេះបាទនេះជាជំនួយដែលយើងអាចពិចារណាឲ្យរកចម្លើយខ្លួនឯងបានខ្លះខ្ញុំមិនបកស្រាយខ្លាំងនេះទេក៏ប៉ុន្តែនៅពេលដែលគណៈកម្មការអតីតគណៈបក្សសង្គ្រោះជាតិនៅពេលដែលមានគឺការប្រជុំនេះយើងហៅថាសមាជប្រជុំបោះឆ្នោតជ្រើសរើសលោកសំរៀងស៊ីឡើងជាប្រធានគណៈបក្សស្ដីទីនឹងគឺជារឿងមួយផ្សេងនៅពេលដែលមានចរន្តនៅខាងក្រៅលើកលោកសំរៀងស៊ីឲ្យដឹកនាំចលនាសង្គ្រោះជាតិនេះយើងអត់តមានឃើញការស្មារតីទៅប្រកបក្នុងការបើកឲ្យជំនាញឲ្យខាងសកម្មជនគណៈបកយុបាយនៅក្រៅប្រទេសមានទាំងរួមទាំងលោកសំរងស៊ីនេះថាឲ្យបានចូលមកក្នុងប្រទេសឬក៏ដើម្បីតស៊ូនៅក្នុងឆាកនយោបាយយើងអត់ទាន់ឃើញសកម្មភាពនឹងប្រកបទេអញ្ចឹងដើម្បីឲ្យបានចូលរួមគ្រប់ជ្រុងជ្រោយបំណងនឹងមានលក្ខណៈបាទមិនថាបំណងនេះមានលក្ខណៈកម្រិតអត្តន័យត្រឹមណាទេយើងអត់បានចូលទេបាទបាទអរគុណមិត្តសាយើងមានអ្នកស្ដាប់យើងមករូបទេមកពីខេត្តកញ្ចេះលោកណរិនមកសុំចេញបាទលោកណរិនបាទបាទជួយបាទជួយសួរបាទចាំបាទជួយសួរបាទខ្ញុំមានមតិយោបល់បន្តិចមិនមកចូលទីខ្ញុំបាទបាទបាទសុំចេញហើយខ្ញុំគិតថាការដែលរដ្ឋាភិបាលក្រុមនឹងពេញបានថាមានថាគាត់ដោះស្រាយឲ្យមានអាប់ដែតរបស់ខ្ញុំគិតថាគឺមានជំនឿទេតែការឯងការចន្លោះមកដោយសិនទីគាត់តាំងទឹកធ្វើពីមុនមកគឺគាត់តាំងពីមុនតងនិយាយថាតាំងទឹកគឺគាត់ធ្វើតែមានអរិយធម៌មានបណ្ដាញអឺអរិយមានអាយក្រេតទាំងឲ្យបាទហើយគឺខ្ញុំតាមដានយកបាយចន្លោះមកគឺដូចជាការអំពីគណៈបើគឺជាទីដើមហ្នឹងគឺគឺធ្វើឡើងគឺត្រូវតែចិត្តគឺគាត់ប្រកាសច្បាប់មួយដើម្បីចងរឹតមិនឲ្យគណៈបកគូជាតិនឹងមានវត្តមានតែម្ដងតាំងពីកន្លងមកការចាប់ប្រកាសច្បាប់ថាប្រធានគណៈបកមិនអាចមានទឹកធ្វើយើងនិយាយបាយរហូតដល់ឯដល់សំទីលេខលេខពីដំណែងហើយបើសិនជាគេតែមានទោសហ្នឹងហើយបាទបាទបាទសំជិញតបាទសំជិញតបាទសំជិញដូចជាប្រធានគណៈបកអាចធ្វើនយោបាយតែប្រធានគណៈបកអាចធ្វើជាប្រធានគណៈបកតែមានទោះមិនអាចធ្វើប្រធានគណៈបកអញ្ចឹងគឺអត់ដល់អាយដមសន្តិគាត់អាចពីឈប់ពីប្រធានគណៈបកដើម្បីគូគណៈបកគូជាតិអញ្ចឹងណាបាទក៏បន្តមកទៀតគឺគណៈបកប្រជាជនក៏បានរៀបចំខលដឹកគ្រប់បែបយ៉ាងដើម្បីចាត់ផុសបន្តទៀតដូចជាចោតអាយដមគុនស្ការឬក្បត់ជាតិឬក្បត់ជាតិក្បត់ជាតិគឺគឺជាការចោតតាមខាងរបស់គណៈបកប្រជាជនឬរដ្ឋាភិបាលរបស់លោកហ៊ុនសែនទេ
ពេលវិធីពលរដ្ឋទៅលោកចេះប្រើខួរក្បាលគាត់ហើយមិនដឹងគាត់ចេះប្រើខួរក្បាលគាត់ថាក្បត់អ្នកណាគាត់ទៀតដល់ពេលគាត់ដឹងហើយតែពេលជំនួសលោកចំពោះលោកវិញអ្នកណាគេក្បត់ជាតិបានចំពោះលោកវិញបើលោកដឹងម្ដាយអ្នកលោកអាចបញ្ចេញបានដែរណាគេក្បត់ជាតិបើបើយើងគិតទៅអ្នកដែលនិយាយឆន្ទៈរៀនតែម្ដងឆន្ទៈរៀនហើយអ្នកដែលធ្វើឲ្យប្រជាជនមានទុក្ខលំបាករាល់ថ្ងៃនៅនឹងហើយតាបាទព្រោះថាធ្វើឲ្យប្រជាជនរកស្រកទុក្ខថ្ងៃក៏រត់ពីទីនៃទូយ៉ាងដូចទៅកំសោមអីជាដើមមានទិនអីមកកាងមកអីយ៉ាងទៅហើយមានយូនទៅប្រឹកមានអីយ៉ាងហើយគាត់អាចតែការពារនៅយូនជាជាងទៅរំរបស់ខ្លួនឯងយើងនៅប៉ុណ្ណឹងក៏បានថាអ្នកណាក៏បត់ជាមិនគាត់ជាហើយបាទបាទបាទសូមជម្រាបតទៀតបាទចំពោះសំណួររបស់ខ្ញុំគឺខ្ញុំចង់សួរទៅលោកនាយកមន្ត្រីនិយាយមិនអាចសួរបានដែរឆ្លើយបានដែរតើការដែលរដ្ឋាភិបាលបង្កើតឲ្យអ្នកសារព័ត៌មានអន្តរជាតិអាចរីកនៅក្នុងប្រទេសវិញជាការអង្គិតទឹកដីឬក៏ធ្វើដើម្បីបំឡំផ្នែកអន្តរជាតិដើម្បីឲ្យគេដាក់សម្ពាធដែរចំណុចនេះមានតែប៉ុណ្្នឹងទេបាទសូមអរគុណអរគុណច្រើនលោកណរិនហើយសំណួរនេះខ្ញុំក៏បានសួរលោកកឹមសុខក៏បានបកស្រាយលោកអាញ់សវណ្ណរាបានបកស្រាយច្រើនហើយដែរបាទខ្ញុំចង់ងាកមកមួយទៀតបន្ថែមលើបញ្ហាហ្នឹងដែរអ្នកស្ដាប់យើងក៏មិនជឿ 100% ហើយលោកទាំងពីរក៏បានបកស្រាយថាមិនមានទាន់មិនឆន្ទៈបង្ហាញចំហច្បាស់លាស់ដែរយើងមើលមួយជ្រុងទៀតគឺថាការដែលប្រកាសចំហរបស់របបក្រុងភ្នំពេញនៅពេលនេះហាក់ដូចជាអ្វីដែលមាននៅស្រាប់ហើយនៅក្នុងរដ្ឋធម្មនុញ្ញទាំងនៅក្នុងច្បាប់ផ្សេងផ្សេងទៀតយើងមើលក្នុងរដ្ឋធម្មនុញ្ញយ៉ាងហោចណាស់ក៏មានមាត្រា9ដែរដល់ចំនួន9មេត្រាដែរដែលនិយាយអំពីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនិយាយអំពីនីតិរដ្ឋប្រជាធិបតេយ្យនឹងហើយបញ្ហាសំខាន់នឹងថាការបង្រួមជាតិនឹងក៏មានកិច្ចព្រមព្រៀងសន្តិភាពក្នុងប៉ារីសមកហើយដែរប៉ុន្តែអ្វីដែលជាបញ្ហានោះក៏ត្រង់ថារបបក្រុងភ្នំពេញខ្លួនឯងទៅវិញទេដែលបង្កឲ្យមានបញ្ហាបង្កើតឲ្យមានបញ្ហាដោយលោកណារិនបានលើកឡើងអញ្ចឹងពិសេសការរំលឹកដល់បកសង្គ្រោះជាតិក្រមការវិសោធនកម្មច្បាប់ម្ដងហើយម្ដងទៀតពិសេសច្បាប់គណៈបញ្ញោបាយនេះបើវិសោធនកម្មច្រើនដងមកហើយទី1គឺថាអ្នកដែលប្រធានបកណាដែលជាប់ទោសហ្នឹងគឺមិនអាចដឹកនាំគណៈបកបានទី2ទៀតអ្នកដែលជាប់ពាក់ព័ន្ធនឹងរឿងក្បត់ជាតិអីអីហ្នឹងទៅក៏វិសោធនកម្មម្ដងទៀតមិនអាចធ្វើនយោបាយឡើងវិញទៀតបញ្ហាទាំងអស់នេះលោកអែមសវណ្ណរាបើយើងមើលទៅច្បាប់យើងគឺរដ្ឋធម្មនុញ្ញបានចែងល្អទៅហើយតើនៅក្នុងប្រទេសមួយនៅក្នុងរដ្ឋមួយប្រជាពលរដ្ឋឬក៏មេដឹកនាំអាចធ្វើអ្វីសតិចិត្តបានបែបហ្នឹងទេហើយប្រជាពលរដ្ឋខ្លួនឯងត្រូវមានបែបណាត្រូវមានធ្វើបែបណាដើម្បីបង្ហាញថាខ្លួនជាម្ចាស់ដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកុំឲ្យអ្នកនយោបាយធ្វើប្រេះប្រាសនោះបាទជាទូទៅអ្នកនយោបាយឬក៏តាអ្នកដឹកនាំកើតឡើងចេញពីការបោះឆ្នោតជ្រើសរើសពីឆន្ទៈប្រជាពលរដ្ឋហើយបើសិនបើអ្នកដឹកនាំធ្វើអ្វីដែលខុសពីឆន្ទៈប្រជាពលរដ្ឋអ្នកនយោបាយនោះឯងអាចប្រឈមនឹងការបាត់បង់ការជឿជាក់ឬការគ្រប់គ្រងអញ្ចឹងគាត់អាចឈានទៅរកការបាត់បង់ឋានៈជាអ្នកដឹកនាំនៅថ្ងៃអនាគតជាទូទៅមិនអាចគេហៅថាតាមគោលការណ៍ផ្លូវច្បាប់ជាងឃើញយន្តការនេះអ្នកដឹកនាំជាទូទៅមិនអាចធ្វើអ្វីខុសគោលការណ៍ច្បាប់ទេក៏ប៉ុន្តែនឹងមួយជំនការនៅក្នុងការដែលការអនុម័តច្បាប់ការវិសោធនកម្មរដ្ឋធម្មនុញ្ញក៏ព្រឹត្រូវយើងមានក្រមបសារដ្ឋធម្មនុញ្ញមួយដែលជាអ្នកបកស្រាយអញ្ចឹងក្រមបសារធម្មនុញ្ញនេះមានតួនាទីសំខាន់នៅក្នុងការ
បញ្ជាក់ថាតើក្រុមច្បាប់ដែលដាក់ដែនវិសោធនកម្មនេះស្របតាមគោលការណ៍ច្បាប់ឬមិនស្របជាអ្នកអាកាត់ទៅលើយន្តការនីការបណ្ដឹងនៃការបោះឆ្នោតទូទៅរបស់គណៈបច្ចុប្បន្នដែលចូលរួមនៅក្នុងការបោះឆ្នោតអញ្ចឹងយើងអាចសួរវិញថាតើរាល់ការសម្រេចចិត្តរបស់ក្រុមប្រឹក្សាធម្មនុញ្ញនេះត្រូវឬមិនត្រូវឬក៏ហៅថាមានឯករាជ្យមិនមានឯករាជ្យយើងអាចមើលអំពីសមាជិកនៃការតាក់ស្នើតែងតាំងរបស់ក្រុមប្រឹក្សាធម្មនុញ្ញអញ្ចឹងយើងឃើញយន្តការយើងអាចសម្រេចឬក៏ប្រជាពលរដ្ឋនិយាយខ្លីទៅសមាជិកក្រុមប្រឹក្សាធម្មនុញ្ញគឺជាសមាជិកជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាដែរបានវាចេញពីការតែងតាំងពីនីតិបញ្ញត្តិហើយនឹងពីអង្គព្រះមហាក្សត្របាទអញ្ចឹងជាអបិ9រូប9រូបនេះអញ្ចឹងយើងអាចឃើញសមាជិកទាំងអស់ហ្នឹងពីច្រើនសម្លេងច្រើនឬក៏ majority នេះចេញមកពីខាងណាដោយសារតែសភានេះចេញពីខាងណាប្រតិភូចេញពីខាងណាយើងអាចមើលឃើញអំពីសមាជិកនៃការតែងតាំងសមាជិកក្រុមប្រឹក្សាធម្មនុញ្ញពីខាងណាបានបាទបាទអរគុណដោយសារយើងមានអ្នកស្ដាប់យើងមួយរូបទៀតគឺលោកធៀងពីត្បូងឃ្មុំសូមចេញលោកបាទលោកធៀងមានសួរពីរៃបាទបាទសួរបាទសូមចេញលោកបាទខ្ញុំចង់និយាយសួរលោកមានសំណួរពីរបស់បាទបាទខ្ញុំចង់ជំនួសមួយគឺលោកយើងមិនបាទវាសួរដល់បាទបាទចិត្តសាស្ត្ររបស់ប្រតិភិបាលដែលគាត់មានមំណងចង់ឲ្យញ៉ាក់118ធ្វើនយោបាយវិញជាយុទ្ធសាស្ត្រទូបមិនឲ្យចាស់ដើម្បីឲ្យអ្នកគ្រប់គ្រងនិយមសំងទីគណៈកម្មការហ្នឹងដើម្បីចិត្តដាក់គ្នាទៅលោកគុំសុខបាទសូមលោកជួយពន្យល់ប្រតិភពរដ្ឋបាលច្បាស់ផងបាទបាទអរគុណច្រើនលោកធៀងបាទលោកគុំសុខបាទសូមចេញជំនួសបងសូមលោកបងទៀតលោកបងថាបាទបាទសូមអរគុណអស់សំពោអីសូមលោកសំចេញសំពោចុះបាទសំចេញលោកធៀង Hello បាទបាទខ្ញុំចង់ទៅនំពោទៅសក្តិងំអតីតអតីតទីហ្នឹងបាទខ្ញុំចាក់ចូលយុទ្ធសាស្ត្រដែលគាត់កំពុងទៅរុញទូកមកឲ្យទឹកដើម្បីឲ្យដាក់ទាំងពីរហ្នឹងបាច់ចំណាក់គ្នាបាទខ្ញុំសូមផ្ដាំទៅអ្នកនយោបាយប៉ុណ្ណឹងបាទអរគុណបាទអរគុណច្រើនលោកគុំសុខតារិជការយុទ្ធសាស្ត្រនយោបាយរុញទូកមកឲ្យទឹកទេនៅពេលដែលឃើញអ្នកគ្រប់គ្រងលោកសំរងសីលោកកម្មលខាកំពុងតែចេះទឹកដាក់គ្នាវាប្រហាក់ទៅវិញទៅមកនៅហើយនៅថ្ងៃនេះមេធាវីរបស់លោកកម្មលខាឃើញសារព័ត៌មានស្រុកបានចុះផ្សាយថាលោកកម្មលខាបានគ្រប់គ្រងនៅស្មារតីមករួមរំជាតិគ្រប់គ្រងសេចក្តីថ្លែងការណ៍របស់ក្នុងការបោះទេនេះដែរបាទបាទសូមជួយលោកគុំសុខគោលបំណងធំរបស់គណៈបកប្រជាជនលោកហ៊ុនសែនគឺការបំបែកលោកសំរាសីនិងលោកកឹមសុខាអានឹងជាទិសដៅធំរបស់លោកហ៊ុនសែនហើយហើយយុទ្ធសាស្ត្រដែលរដ្ឋាភិបាលក្រុមលោកហ៊ុនសែនធ្វើបច្ចុប្បន្ននៅក្នុងការចង់ឲ្យ118វិលមកធ្វើនយោបាយក៏ប៉ុន្តែអត់និយាយអំពីការផ្ដល់នៅនីតិសម្បទាសម្រាប់គណៈបកសកលជាតិមកធ្វើនយោបាយវិញក៏អត់និយាយទៅដល់លោកកឹមសុខានិងលោកសំរងស៊ីពិតមែនហើយអានោះវាជាយុទ្ធសាស្ត្រក្នុងការទី1ដើម្បីឲ្យគណៈបកសង្គ្រោះជាតិលែងទុកចិត្តគ្នានៅពេលដែល118នឹងចេញមកអត់មានប្រនំអាចនឹងវាបរាគ្នាដោយដូចខ្ញុំជម្រាបពីដំបូងហើយចំណុចទី2ជាតតិចរបស់គាត់ជាយុទ្ធវិធីរបស់គាត់គាត់ធ្វើបែបហ្នឹងគាត់ចង់បង្ហាញថាគាត់សម្រាលស្រាវស្ថានភាពនយោបាយ
ឬគាត់ចង់បំផន់តែគាត់កែស្ថានភាពនយោបាយតាមសំណុំពររបស់សហគមន៍អន្តរជាតិដើម្បីកិច្ចឲ្យផុតអំពីការដាក់ទណ្ឌកម្មឬក៏ទំនាក់ទំនងការទូតជាមួយនឹងបណ្ដាប្រទេសផ្សេងៗពីសហគមន៍អន្តរជាតិនិងបណ្ដាប្រទេសប្រជាធិបតេយ្យនានាអាហ្នឹងគោលដៅរបស់គាត់នៅត្រង់ហ្នឹងពីព្រោះអីសម្ពាធដែលមានដូចខ្ញុំជម្រាបមាន3ដំបូងពីប្រជារាស្ត្រពីសហគមន៍អន្តរជាតិដែលខ្ញុំបានមានយោបល់រួចហើយសូមមិនបន្ថែមទៀតទេហើយសម្ពាធទាំងពីរហ្នឹងវានាំទៅដល់ការប៉ះពាល់ទៅដល់បញ្ហាផ្ទៃក្នុងពីសម្ពាធផ្ទៃក្នុងរបស់គាត់ដែលខ្ញុំមិនទាន់និយាយខ្ញុំចង់លើកបន្តិចថាកាលណាមានសម្ពាធអន្តរជាតិការមិនទទួលស្គាល់របស់ប្រជារាស្ត្រមានសម្ពាធអន្តរជាតិសម្ពាធអន្តរជាតិដល់ EBA គឺការមិននាំមិនអាចនាំអាវុធចូលទីផ្សារអឺរ៉ុបក៏ប៉ុន្តែនាំរបស់សហសារពើដោយមិនបងពុនចូលទីផ្សារអឺរ៉ុបពីប្រទេសកម្ពុជាហ្នឹងរឿងទាំងអស់ហ្នឹងវាប៉ះពាល់ទៅដល់ប្រយោជន៍ផ្ទៃក្នុងរបស់គណៈបកប្រជាជនសម្បើមណាស់ឧទាហរណ៍កាលណាមានសម្ពាធពីអន្តរជាតិគឺថាអា EBA គឺការនាំទំនិញដោយអត់បងពុនចូលទៅពីទីផ្សារអឺរ៉ុបហ្នឹងគឺប្រជាពលរដ្ឋបានផលប្រហែលជា 10% តែប៉ុណ្ណឹងទេតាមការស្រាវជ្រាវដូច្នេះផលលើលុបបានមកពីការបងពុនប្រហែលជា600លានដុល្លារនៅក្នុងមួយឆ្នាំគឺចូលមកប៉ាវរបស់ក្រុមហ៊ុនសែនដូច្នេះវាបាត់លុយហ្នឹងគឺអ្នកណាអ្នកបានមិនមែនអ្នកវិភាគមិនមែនអ្នកស្រាវជ្រាវមិនមែនអង្គការសង្គមស៊ីវិលមិនមែនអ្នកសារព័ត៌មានក៏មិនមែនប្រជាប្រឆាំងឯណាគឺក្រុមគាត់ជាអ្នករកស៊ីរឿងហ្នឹងហើយក្រុមគាត់ហ្នឹងគឺក្រុមអ្នកជិតស្និទ្ធនឹងគាត់ទៀតអាហ្នឹងច្បាស់ជាមានពាក្យរង្គៀសចិត្តនៅក្នុងផ្ទៃក្នុងហើយគាត់ទុកមួយទៀតដូចជាអង្គការដែលនាំទៅអឺរ៉ុបប្រហែល 50% នៃការនាំចេញរបស់កម្ពុជាបើយើងគិតទៅឆ្នាំ2017 640,000 តោននាំទៅអឺរ៉ុបប្រហែលជា300,000តោនអញ្ចឹងចុះគិតជាលុយប្រហែលជា170លានដុល្លារអាមេរិកដូច្នេះអាលុយទាំងអស់ហ្នឹងអាចផលចំណេញទាំងអស់ហ្នឹងគឺបានទៅគ្នាគាត់កូនចៅគាត់អ្នកបើកទីផ្សារអ្នកគ្រប់គ្រងអស់ហ្នឹងសុទ្ធតែកូនប្រសាកូនគាត់តាដូច្នេះអានោះហើយគាត់អរគុណលោកកឹមសុខភាសាយើងសោកពេលខ្លីលោកអានសមរាយចង់ក្រៃលោកមានអ្វីបន្ថែមបាទយើងមានពេលតែ1នាទីបាទសូមចេញបាទតែខ្ញុំគ្រាន់តែមានមតិមួយថានៅពេលដែលគណៈបកប្រឆាំងអតីតគណៈបកប្រឆាំងបើសិនជាឈានទៅរកការបែកបាក់វាអាចចាញ់ប្រៀបទៅលើគណៈបកកណ្ដាលណាស់ហើយនេះជាយន្តការមួយដែលគណៈបកកណ្ដាលណាស់ចង់បានហើយដែលខ្ញុំចង់បន្ថែមចង់ថាកណ្ដាលបុគ្គលនឹងនៅតែត្រូវរួចវាអត់អាចបែកបាក់គ្នាទេអត់អាចយកព្រៀបឈ្នះជាមួយនឹងគណៈបកកណ្ដាលណាស់ទេប៉ុន្តែបើលោកកឹមសុខានៅតែជាប់បន្តខំខាំងអញ្ចឹងក៏ធ្វើឲ្យសកម្មជនគណៈបកគ្រូជាតិចាស់ហ្នឹងអាចទៅបានលោកសំស៊ីរបស់ទីអស់អញ្ចឹងបើសិនបើប្រឡែងលោកកឹមសុខាអាចមានសកម្មក្នុងការចេញនៅក្នុងសហស្ថាបនេះបើសិនជាអាចចេញបានគឺអាចប្រជែងជាមួយលោកសំស៊ីអញ្ចឹងតែយន្តការនេះអាចប្រឈមនឹងទស្សនវិជ្ជាការប្រជែងនិងការប្រណាំងគ្នានៅក្នុងគណៈបកប្រឆាំងខ្លាំងបាទបាទសូមអរគុណច្រើនដល់ស ਾਇ ពេលវេលាយើងអស់ទៅហើយសម្រាប់ការខកស្ដារណាយើងនឹងជជែកគ្នានៅពេលក្រោយទៀតអំពីតកតនប្រធានបទនេះរដ្ឋធម្មនុញ្ញផ្សេងៗទៀតបាទសូមអរគុណលោកទាំងពីរដែលបានចំណាយពេលបកស្រាយលើប្រធានបទខ្ញុំបាទទីនសាករិយាក៏សូមអរគុណប្រិយមិត្តអ្នកទាំងអស់សូមអរគុណសូមជម្រាបលាតែប៉ុណ្ណេះបាទបាទសូមអរគុណមកវិញបាទ